ក៏សូមជួយបច្ចេកទេសបន្តិចក្នុងការចប់ដឹងថាមូលហេតុដែលមានការភាពមិនប្រកបតែក្តីហើយក៏ចោទទាសសួរដល់ខ្ញុំគាត់ថាជាចាប់ផ្ដើមពីកម្មវិធីតែម្ដងហើយសំខាន់គឺទូអរគឺលោកគ្រូសនសារាទៅបកស្រាយឆ្លើយចំពោះគ្រប់កលៈទេសៈចំពោះសំណួរអស់លោកទាំងអស់គ្នាគុណហើយខ្ញុំជួយវិធីការនេះគឺលោកគ្រូសនសារាដើម្បីបញ្ជាក់ជូនពីគោលដៅនៃលោកបានជឿរបស់ទីនេះចូលអរគុណបាទជាធម្មសូមគោរពពុកម៉ែបងប្អូនគូអ្នកនីនៅខេត្តរបស់ខ្ញុំទាំងអស់ជាទីគោរពប្រកាន់ដល់ពុកពុះថ្ងៃនេះខ្ញុំមានមោទនភាពដោយគណៈបព្វសិទ្ធិជាតិដែលនៅខេត្តរបស់ខ្ញុំដែលមកស្័យមានបងប្អូនរិនជាប្រធាននៅក្នុងការងារគណៈបព្វអស់នេះបានព្រៀបចំការភាសាអាទី1បាទហើយថ្ងៃនេះដែរក្នុងឱកាសឆ្លៀតពេលដែលយើងដែលបានជួបជុំនេះខ្ញុំចង់លើកអំពីព្រឹត្តិការណ៍ជាក់ស្ដែងនៅក្នុងប្រទេសកម្ពុជានិងពិភពលោកដោយព្រៀបធៀបកម្លាំងព្រៀបធៀបកម្លាំងរវាងគណៈបកសង្គមជាតិនិងគណៈបកប្រជាជនកម្ពុជាបើយើងមើលស្ថានភាពបច្ចុប្បន្នព័ត៌មានថ្មីៗនេះគឺដំណឹងមាន2-3សំខាន់ដំណឹងទី1សមាជិកសភាប្រទេសអូស្ត្រាលី3រូប2រូបដែលក្នុងនោះខ្ញុំសូមលើកយកតែលោកបាក់បាក់ទៅបានដាក់ស្នើទៅរដ្ឋាភិបាលអូស្ត្រាលីឲ្យបង្កើនសម្ពាធដល់រដ្ឋាភិបាលដើម្បីងាកមករកលទ្ធិប្រជាធិបតេយ្យពិតប្រាកដវិញតាមរយៈកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនោះដោយមើលឃើញការធ្លាក់ចុះដល់កម្រិតសូន្យស្ទើរតែដល់កម្រិតសូន្យការរំលោភសិទ្ធិមនុស្សបំបាត់សេរីភាពរបស់រដ្ឋាភិបាលបដិការគឺលោកនាយករដ្ឋមន្ត្រីហ៊ុនសែនពាក់ខ្លាជាតបតៃនោះឥឡូវសហគមន៍ពិភពលោកដែលប្រហែលថ្ងៃនេះយើងឃើញមានការថ្លែងរបស់សមាជិកសភារបស់អូស្ត្រាលីពីរូបបាទតែខ្ញុំលើកយកតែកខែកព្រៃណារបស់លោកម៉ាកបាក់លឺតែប៉ុណ្ណោះមួយទៀតមកជិតសភាអូស្ត្រាលីមួយរូបទៀតបានសរសេរលិខិតស្នើទៅប្រតិភិយរបស់អូស្ត្រាលីសំដោះឈ្មោះណែសម្ដេចតេជោហ៊ុនសែនចេញពីកិច្ចប្រជុំអាស៊ានដែលប្រព្រឹត្តទៅនៅស៊ីដនីបាទកិច្ចប្រជុំអាស៊ានដែលប្រព្រឹត្តទៅនៅស៊ីដនីអានឹងគឺចំណុចទី2ចំណុចទី3នៅសប្តាហ៍នេះថ្ងៃនេះណាលោកប្រធានសមរេចស៊ីនៅលោកជំទាវជូឡុងសុមារ៉ាបានទទួលប្រទេសអូស្ត្រាលីដើម្បីថ្លែងធ្វើបទបង្ហាញមួយស្ដីអំពីស្ថានភាពនយោបាយនៅក្នុងប្រទេសកម្ពុជា
ដែលស្ថានភាពនយោបាយនៅក្នុងប្រទេសកម្ពុជានោះលោកម៉ាក់បាត់លឺនឹងដដែលសមាជិកសមាជិកសភារបស់អូស្ត្រាលីនឹងបានស្នើឲ្យសមាជិកសភានៅរដ្ឋាភិបាលអូស្ត្រាលីមេត្តាយកចិត្តទុកដាក់ពិចារណានៅសំណើរបស់លោកទៀនសំរងស៊ីអានេះគឺជាព្រឹត្តិការណ៍ទូទៅដែលវិវត្តក្រៅពីសកម្មភាពនៃការបាក់សង្គ្រោះជាតិណែដែលចលនាសង្គ្រោះជាតិដែលដឹកនាំដោយលោកទៀនសំរងស៊ីនោះយើងឃើញមានចលនាច្រើនមានផ្នែកដឹកនាំណែដើរទឹកគោលនយោបាយការទូតការបរទេសមានលោកចែងអេដមចែងពុញរិទ្ធនិងកញ្ញាគុំមនុស្សជានៅសហរដ្ឋអាមេរិកណានៅមានអេដមអេឆៃអ៊ីងមានផ្នែកដឹកនាំដទៃទៀតព្រមទាំងសកម្មជនជាពិសេសរចនាសម្ព័ន្ធសាខារបស់គណៈបក្សប្រជាជាតិជុំវិញពិភពលោកសូម្បីតែយើងឃើញផ្ទាល់ឬមិនឃើញផ្ទាល់ទេកំពុងតែធ្វើសកម្មភាពដ៏មមាញឹកដើម្បីរួមគ្នាជាមួយនឹងសហគមន៍អន្តរជាតិតស៊ូមតិដោយអហិង្សានាំយកលទ្ធិប្រជាធិបតេយ្យទៅកាន់ប្រទេសកម្ពុជាយើងអត់មានត្រូវការអីក្រៅតែអំពីការបោះឆ្នោតដោយសេរីត្រឹមត្រូវយុត្តិធម៌មានការដោះលែងមេដឹកនាំគណបក្សប្រឆាំងលោកប្រធានកម្មសភាសកម្មជននិងមានតុល្យភាពប្រព័ន្ធផ្សព្វផ្សាយអង្គការសិទ្ធិមនុស្សហើយពេលនោះខ្ញុំជឿថាដំណោះស្រាយនយោបាយមួយប្រជាកម្ពុជានឹងមានយកថ្មីណាជាស្រូវដែលជាគោលជំហររបស់គណៈបក្សប្រជាជននឹងមិនគុំគួនមិនសង្ស័យនេះគឺជាចំណុចដែលខ្ញុំសូមរៀបការនៅស្ថានភាពជាក់ស្ដែងបច្ចុប្បន្នដូច្នេះមួយទៀតបើក្រៅតែពីសកម្មភាពដ៏ធ្ងន់របស់រដ្ឋាភិបាលអូស្ត្រាលីពាក់ព័ន្ធជាមួយនឹងចលនារបស់លោកសំរងស៊ីមានសភាអន្តរជាតិដែលមានចំនួន174ប្រទេសដែលក្នុងនោះលោកជំទាវជូឡុងសូម៉ារ៉ាក៏ជាប្រធាននៃគណៈកម្មការផ្នែកសេដ្ឋកិច្ចអរិយធម៌មួយដែរនៅក្នុងចំណោមដែលយើងគួរមោទនភាពដែរនៅក្នុង174ប្រទេសមានផ្នែកយើងនោះដែរតំណាងរាស្ត្រផ្នែកយើងនោះគឺជំទាវជូឡុងសូម៉ារ៉ានេះគាត់ជាប្រធានគណៈកម្មការដូច្នេះនឹងជាកិច្ចការសំខាន់ណាស់ដែលយើងមើលឃើញថាបើគណៈបក្សសង្គ្រោះជាតិណាសំរងស៊ីជាភារកិច្ចដោយតែសម្ដេចអាចារ្យគាត់បានចោទនឹងចឹង174ប្រទេសសហរដ្ឋអាមេរិកសហគមន៍អន្តរជាតិអង្គការសហប្រជាជាតិនិងកម្ពុជាមុនគេទីប្រុសពិភពលោកនេះគឺគេស្អប់បំផុតនៅអំពើភេរវកម្មបាទអានេះគឺជាខ្លឹមសារទូទៅបាទឥឡូវយើងចូលដល់ខ្លឹមសារមែនតើយើងប្រៀបធៀបកម្លាំងរវាងកម្លាំងគណៈបកសង្គមជាតិនិងកម្លាំងគណៈបកប្រជាជនកម្ពុជាបាទបើយើងមើលនឹងផ្នែកគណៈបកសង្គមជាតិឃើញថាខ្ទេចណែណែប៉ុន្តែបើយើងមើលមែនតើគណៈបកដែលតិចគឺគណៈបកវិជាជនគណៈបកមួយដែលអាចដំណើរការរលាយឬមិនរលាយវាអាស្រ័យទៅលើការគ្រប់គ្រង
អាស្រ័យទៅលើការគ្រប់គ្រងបើការគ្រប់គ្រងខ្សោយអានេះគណៈបកនេះមានតែឈ្មោះប៉ុន្តែអត់មានការគ្រប់គ្រងហ្នឹងដូចរលាយទៅឧទាហរណ៍ដូចជាគុណសុខបាច់ឬក៏គណៈបកផ្សេងផ្សេងបើសិនជាអត់មានគណៈបកប្រជាជនទៅធ្វើច្បាប់ចោលដើម្បីប្លន់យកឲ្យឯងគណៈបកសង្គមជាតិឲ្យទេវាមានតែឈ្មោះគណៈបកមែនទេប៉ុន្តែគណៈបកសង្គមជាតិមានកម្លាំងខ្លាំងមានកម្លាំងខ្លាំងគឺមានន័យថាចាប់ដើមរិះរៀលដាល់បង្កើតការគ្រប់គ្រងកាន់តែខ្លាំងមូលហេតុដែលយើងបង្កើតការគ្រប់គ្រងកាន់តែខ្ពស់នោះដោយសារតែយើងដើរផ្លូវត្រូវឯគណៈបកប្រជាជនគឺធ្វើទុកបុកម្នេញណាស់បង្ហាញនូវចរិតទុច្ចរិតសាហាវហុកទៀបព្រៃផ្សៃដែលធម្មជាតិរបស់មនុស្សគឺគេស្អប់នៅទៅធ្វើអស់ហ្នឹងណាស់គឺគេស្អប់នៅទៅធ្វើអស់ហ្នឹងគ្រាន់តែថាគណៈបកប្រជាជនបាត់ការគ្រប់គ្រងនិងការកាន់អំណាចប៉ុន្តែគាត់កាន់អំណាចដោយយោធាណាស់ព្រះយមិតគាត់សួរថាជួបបើគណៈបកប្រជាជននឹងបាត់ប្រជាប្រិយភាពបាត់ការគ្រប់គ្រងពីប្រជាជនហើយមិនក៏នៅតែកាន់អំណាចឥឡូវយើងសួរមើលថាជួបខ្មែរក្រហមខ្មែរក្រហមមានគេគ្រប់ពីប្រជាជនទេមានប្រជាជនបោះឆ្នោតឲ្យទេអត់ទេមិនក៏កាន់អំណាចអានេះគេហៅថាកាន់អំណាចប្រយោធិឥឡូវនេះគឺហ៊ុនសែនលែងកាន់អំណាចដោយអំណាចប្រជាជនហើយបែកអាជាធិបតេយ្យហើយគឺកាន់អំណាចដោយយោធាហើយនៅសល់តែកម្លាំងយោធាដែលស្ដាប់បញ្ជាឬក៏កងកម្លាំងបៃអំបលីតដែលស្ដាប់បញ្ជាតែប៉ុណ្ណោះក្រៅពីនឹងគឺប្រជាជនយើងអាចនិយាយថាច្រើនភាគរយមែនទែនគណៈបកប្រជាជនឲ្យតែយើងឈរត្រឹមត្រូវជាមួយនឹងប្រជាជនឲ្យតែគណៈបកសង្គមជាតិឈរត្រឹមត្រូវជាមួយប្រជាជនសហគមន៍ជាតិអន្តរជាតិថ្ងៃណាមួយដល់ពេលខ្លីៗឆាប់ខាងមុខនេះយើងនឹងខ្លាយទៅជាគណៈបរិធមប្រិយមិត្តអ្នកបងប្អូនពុកម៉ែខ្ញុំព្រៀបធៀបកម្លាំងគណៈបកយើងមើលស្គាល់ដែល Nelson Mandela ដែលលឿនណា Nelson Mandela គឺពេលដែលគេចាប់គាត់ដាក់គុកគណៈបកគាត់រលាយប៉ុន្តែពេលដែលគាត់រួចចេញទៅវិញនេះសួរថាការបោះឆ្នោតតែមិនមួយទៀតអង្គសាងសុជីពេលដែលគេចាប់គាត់ឃុំដាក់ក្នុងផ្ទះគណៈបកប្រជាធិបតេយ្យជាតិសម្ព័ន្ធជាតិប្រជាធិបតេយ្យរបស់អង្គសាងសុជីត្រូវបានគេដកលុបឈ្មោះចេញពីបញ្ជីអានេះដូចរំលាយដែរដោយតែរំលាយដែរលុបឈ្មោះចេញពីបញ្ជីប៉ុន្តែក្រោយពេលអង្គសាងសុជីត្រឡប់ទៅវិញការគ្រប់គ្រងកើនគណៈបកប្រជាបច្ចុប្បន្ននេះកំណើននៃការគ្រប់គ្រងនឹងវាកើនជុំរឹងជាងគណៈបកប្រជាជនលុបលុបអញ្ចឹងបើយើងប្រៀបធៀបទៅណាគណៈបកប្រជាជនដូចខ្ញុំថ្លែងម្សិលមិញហ្នឹងគឺធៀបទៅនឹងមនុស្សកើតជំងឺអសន្តរោគកើតជំងឺអសន្តរោគណែក្អួតផងរិះផងហើយខ្ទីជំងឺមួយទៀតដែលគណៈបកប្រជាជនជាពិសេសសម្ដេចអគ្គមហាសេនាបរិរិទ្ធជួរហ៊ុនសែនកំពុងតែកើតនឹងគឺជំងឺរលាកស្បែកមុនធ្ងន់បងប្អូនដឹងថាជំងឺរលាកស្បែកមុនធ្ងន់ខ្លាចសត្វរុយណាពីដើមគណៈបកប្រជាជនណែនៅស្រុកខ្មែរគេនិយាយចេះគេថាបើចង់ល្បីឲ្យជាហ៊ុនសែនប៉ុន្តែឥឡូវអត់ទេណាឥឡូវបើចង់ល្បីឲ្យជាកម្មសខាសំរងស៊ីប៉ុន្តែបើចង់ជាប់គុកឲ្យរិះគន់ហ៊ុនសែនឥឡូវរិះគន់ហ៊ុនសែនជាប់គុកប្រព្រំប្រព្រឹត្តណាកុមារណាកុមារី Facebook ហ្នឹងជាប់គុក
ឲ្យតែព្រះគុណហ៊ុនសែនណែអញ្ចឹងបានតែខ្ញុំថាកើតរោគស្បែកធ្ងន់ធ្ងរគឺខ្លាចរុយចាប់ដើមខ្លាចរុយជាពិសេសឥឡូវពីមុនណាគេហៅថាបរោះខ្លាំងនឹងគឺហ៊ុនសែននេះគឺឈោប្រឹងក្បាលពុំឲ្យក្បាលដល់ម្នាក់ប្រាំដៃដល់ឲ្យម្នាក់ប្រាំដៃក៏លាស់ដៃហៅបក់ដៃហៅចូលទៀតនឹងសោតគឺអញ្ហើយតែឥឡូវអត់ទេណាឥឡូវដើរចងមុងគ្រាន់តែរុយហៅកាត់មុងនឹងដកពេបាញ់រុយឥឡូវចាប់ទៅហូតចាប់ក្មេងក្មេងកុមារាកុមារីដែលរិះគន់ទៅតាម Facebook ហ្នឹងទៅដាក់ពុកហើយឡើងយើងធ្វើម៉េចតែហ៊ុនសែនខ្លាំងឬខ្សោយតែយើងប្រៀបធៀបមើលរវាងហ៊ុនសែនកម្មសការសំនឹងស៊ីតើមួយណាខ្លាំងជាងហ៊ុនសែនហេងចម្រិនកម្មសការសំនឹងស៊ីហើយសំនឹងស៊ីកម្មសការអូជេមកសេរីអត់មានរត់ទៅខ្លាំងទៅខ្លាំងទៅសុំថាបើនិយាយមកដល់វិញណាសំរងស៊ីនេះដល់ដប់ដៃនេះនៅធ្វើតែមិនដឹងទេប៉ុន្តែហ៊ុនសែនដើរចំមុខហ្នឹងណាគាត់ថារួយដើរកវ៉ែនឹងដកបេបាញ់ហ្នឹងមនុស្សតែកណាដកបេបាញ់ខ្លួនឯងវាអត់ទៅខ្លាំងអីទេដកបេបាញ់ខ្លួនឯងនោះឥឡូវយើងប្រៀបធៀបកម្លាំងយើងគ្រាន់តែមើលទៅឃើញថាកណាប៉ាក់ដែលរលាយឲ្យតែយើងរក្សាចង្កូតកំបែងបាក់កំបែងបាក់កំចាស់ខ្ចាយណារបាត់របាយហ្នឹងគឺកណបកប្រជាជននឹងថ្ងៃមុខថ្ងៃក្រោយនេះមានតែឈ្មោះនៅក្នុងបញ្ជីប៉ុន្តែបាត់ការគ្រប់គ្រងទៅហើយណាបាត់ការគ្រប់គ្រងទៅហើយដូច្នេះអានេះខ្ញុំគ្រាន់តែចង់ឲ្យប្រិយមិត្តមើលប្រៀបធៀបកម្លាំងរវាងកម្លាំងកណបកប្រជាជននិងកម្លាំងកណបកប្រជាជនផ្ទៃត្បិតតែកណបកសង្គ្រោះជាតិមិននៅក្នុងប្រទេសគេហៅថាអវត្តមានខ្លះគេថាស្លាប់តែខ្ញុំគិតថាអវត្តមាននឹងមានវត្តមានឡើងវិញម្យ៉ាងទៀតការបោះឆ្នោតសហគមន៍អន្តរជាតិបានប្រកាសច្បាស់ណាស់ជាពិសេសសហរដ្ឋអាមេរិកអូស្ត្រាលី ITU សភាអឺរ៉ុបបាននិយាយទៅថាជាមួយពិភពលោកប្រកាសមិនទទួលស្គាល់ការបោះឆ្នោតដោយគ្មានគណៈបក្សប្រជាជាតិហើយសម្ដេចតេជោក៏ថាទេការបោះឆ្នោតមិនចាំបាច់ត្រូវមានចុះហត្ថលេខាទទួលស្គាល់ពីអង្គការសហជីវជាតិណាហើយចុះការទទួលស្គាល់គេមិនចាំបាច់ទៅចុះហត្ថលេខាណាដោយការផ្ដាច់ជំនួយណាដូចជាការផ្ដាច់ជំនួយចាំបាច់មានការទទួលស្គាល់ណាដូច្នេះដើម្បីព្យាបាលនៅជំងឺរ៉ាំរ៉ៃនេះមានតែទាញកម្ពុជាត្រឡប់មករកប្រជាធិបតេយ្យពិតប្រាកដមិនមែនលទ្ធិប្រជាធិបតេយ្យខ្លាយខ្លាយមិនមែនបងបោះឆ្នោតមិនមែនលះហោបោះឆ្នោតដោយតែគណៈបកប្រជាជនបានរៀបចំធ្វើនោះទេគឺជាការបោះឆ្នោតមួយដែលមានការចូលរួមពីបកប្រឆាំងដល់ធំបំផុតគឺគណៈបកសង្គមជាតិនេះគឺជាបើយើងនិយាយទៅគឺជាស្ថានភាពអន្តរជាតិនិងស្ថានភាពជាតិពិតប្រាកដមួយចុងក្រោយមុននឹងឈានចូលទៅដល់សំណួរចម្លើយខ្ញុំជឿថាពុកម៉ែបងប្អូនភូមិនឹងមានសំណួរចម្លើយប៉ុន្តែមួយចុងក្រោយនេះយើងមើលនៅក្នុងប្រជាធិបតេយ្យតើនរណាធំជាងគេអ្នកដឹកនាំឬក៏ប្រជាជនប្រជាជនជាម្ចាស់អំណាចម្ញ៉ាំនៅក្នុងរបបប្រជាធិបតេយ្យប្រជាជនជាម្ចាស់អំណាចបើប្រជាជនជាម្ចាស់អំណាចមេដឹកនាំគឺជាអ្នកបម្រើបើមេដឹកនាំជាអ្នកបម្រើចឹងគ្មានគុណស្រ័យអីទាំងអស់មានមេដឹកនាំដែរលើពិភពលោកគ្មានគុណស្រ័យទេសូម្បីតែនៅប្រទេសបារាំងក៏ដោយយើងមិនដែរទៅខ្លាចមកក្រុងទេ
មានតែមកក្រុងតើដែលខ្លាចពលរដ្ឋបារាំងនោះអញ្ចឹងបើសិនជាប្រជាជនម្ចាស់អំណាចហេតុអីបានជាមានច្បាប់ប្រដាក់ទោសអ្នករិះគន់នេះនៅក្នុងរដ្ឋធម្មនុញ្ញនៃប្រជាជាតិកម្ពុជាមានតែព្រះមហាក្សត្រទេដែលមិនអាចប៉ះពាល់បានប៉ុន្តែអត់មានច្បាប់ដាក់ទោសទៅទៀតតែឥឡូវនេះគេធ្វើច្បាប់ដាក់ទោសអ្នកដែលប៉ះពាល់ព្រះមហាក្សត្រនេះប្រជាជនធ្វើប្រិយមិត្តមើលមកផ្លិតច្រឡំច្រឡំថាគេស្រឡាញ់ជាតិសាសនាព្រះមហាក្សត្រធ្វើច្បាប់ហាមប៉ះពាល់ព្រះមហាក្សត្រតាមពិតអានេះគេហៅថាបាញ់ប្រយោលដើម្បីយកលេសថាហេប៉ះពាល់ព្រះមហាក្សត្រអានេះមានទោសគេដាក់ទោសចឹងប៉ះពាល់នាយករដ្ឋមន្ត្រីនៅក្នុងប្រទេសកម្ពុជាមានមាត្រាណាដែលដាក់ទោសអ្នកប្រមាថនាយករដ្ឋមន្ត្រីអត់មានទេមិនទេហ៎នៅក្នុងពុទ្ធសាសនាកំពីថ្ងៃ3/10សំដែងថាចេះថាតេះដៀលបុគ្គលគួតេះដៀលណែតេះដៀលណាគេហៅថាស្ដីបន្ទោសណែប្រមាថមើលងាយបុគ្គលគួមើលងាយតែភាសានៃថ្ងៃ3/10នេះគេប្រើពាក្យថាតេះដៀលបុគ្គលគួតេះដៀលសរសើរបុគ្គលគួសរសើរឡើងឋានសួគ៌ដូចជាចាប់ដាក់ហ្នឹងដូចយើងសរសើរបុគ្គលត្រូវឡើងឋានសួគ៌ដូចជាចាប់ដាក់សរសើរបុគ្គលគួតេះដៀលដូចជាចោលផ្លន់ដូចជាចាប់ចម្រិតដូចជាលួចដូចជាចាប់ក្រុមលោកដូចជាអាករមនុស្សយើងសរសើរបុគ្គលហ្នឹងណាក្នុងកំពីត្រៃដកពុទ្ធសាសនាបានសម្ដែងថាសរសើរបុគ្គលគួតេះដៀលធ្លាក់នរកដូចជាធ្លាក់ពីក្រោយឥឡូវយើងមើលប្រិយមិត្តតើបុគ្គលដូចដាច់ជួហ៊ុនសែននេះសំនឹងតេះដៀលសំនឹងមើលងាយអោះឥឡូវយើងដាក់ចំនួនសួរវិញទី1ថាតើសម្ដេចជួជាចៅអត់ទេចៅលួចអត់ទេចៅលួចខុសពីចៅខ្លន់ណាចៅលួចមើលអត់ឃើញចៅខ្លន់មើលឃើញណាពូអាហ្នឹងចៅលួចអត់ទេយើងថាអត់បើអត់ក៏អត់ទៅចុះអញ្ចឹងយើងដាក់ចំនួនតើប្រាក់ខែគាត់និងទ្រព្យសម្បត្តិគាត់មានតុល្យភាពគ្នាទេមានបាឡង់នឹងគ្នាទេនិយាយថាអញមែនណហើយគាត់រស់ស៊ីលក់នំបញ្ចុកខ្លះអត់បានមានលុយច្រើនម្លឹងម្លឹងចែកកម្មកតទាំងអស់ហ្នឹងណែយើងត្រូវដាក់សំណួរថាតើប្រាក់ខែគាត់ប្រមាណទ្រព្យសម្បត្តិគាត់ប្រមាណអានេះយើងថាគាត់ចៅគាត់យើងដាក់សំណួរថាតើគាត់ចៅអត់ហ៎តើគាត់ជាចៅប្លន់អត់ទេយើងថាអត់ណាអត់ក៏បានដែរប៉ុន្តែសួរថាចុះកាក់អីគណៈបកសង្គ្រោះជាតិ55កាក់អីហ្នឹងទៅឲ្យស្ដេចក្រុមព្រះទៅឲ្យបាក់តូចតូចហ្នឹងប្រជាជនបោះឆ្នោតឲ្យអត់ទេថាវាអត់ទេហើយចុះមិនក៏បានអាហ្នឹងខ្លន់មើលឃើញភ្នែកទេណាអាលួចលុយហ្នឹងយើងមើលឃើញតែផ្ទះឃើញតែឡានប៉ុន្តែខ្លន់កាក់អីគណៈបកសង្គ្រោះជាតិមិនមែនលួចទេខ្លះគេថាគណៈបកប្រជាជនធ្វើច្បាប់លួចកាក់អីគណៈបកសង្គ្រោះជាតិថាអត់ទេខ្លន់បើលួចយើងមើលមិនឃើញឥឡូវយើងមើលឃើញតើឃើញប្លន់កាអីតំណាងរាជគណៈបកសង្គ្រោះជាតិប្រមាណ55កាអីប្លន់កាអីក្រុមរក្សាឃុំប្រមាណ5007កាអីប្លន់កាអីមេឃុំរបស់គណៈបកសង្គ្រោះជាតិប្រមាណ488កាអីតើថា500ចុះយើងថា500ចុះអញ្ចឹងយើងឃើញលួចក៏លួចឧទាហរណ៍នេះណាប្លន់ក៏ប្លន់អោះសម្ដេចតាជូបាទគាត់ធ្លាប់ខ្លែងរឿងអីស្ដាយណា
បើខ្ញុំដឹងអានេះខ្ញុំថាតាមគាត់ទេណាបើខ្ញុំដឹងស្ដាយណាគឺថ្ងៃនឹងគឺថ្ងៃបុណ្យខ្មោចហើយបុណ្យខ្មោចនឹងគេដែរខូបកំណើតទេបុណ្យខ្មោចគឺសម្លាប់នឹងណាមិនយ៉ាងហើយបើថាស្ដាយណាមានតែស្លាប់នឹងវិញស្រីនឹងប្រពន្ធនឹងដបគាត់គាត់ថាឥឡូវរមុខហេតុការឃើញហើយអ្នកសម្លាប់នៅលើវិញស្រីនឹងគឺកម្មសថាដែលជាប់គុកគឺចាក់ត្រាំត្រូវហ่ะដល់តែក្រោយមកទៀតគាត់ថាមិនស្ដាយហ่ะដបគាត់ចោទកម្មសថាថាអ្នកសម្លាប់ញុះញង់កម្មករឲ្យទៅស្លាប់នៅលើវិញស្រីណាដល់ក្រោយមកទៀតគាត់ថាហេស្ដាយណាបើខ្ញុំដឹងថ្ងៃនេះបុណ្យខ្មោចមានន័យថាប្រមាណអ្នកដែលស្លាប់ហ្នឹងគាត់ស្លាប់បាត់ហើយនឹងគាត់ដឹងអត់គ្រប់ប៉ុណ្ណឹងគ្រប់មិនស្លាប់ប៉ុណ្ណឹងហើយស្លាប់បាត់ក្លូមិនចឹងអញ្ចឹងទៅនិយាយថាគាត់សម្លាប់វិញហ្នឹងអានេះវាទៅគេហៅថាជំងឺអសន្នរោគហ្នឹងមនុស្សតែគួតផងរៀបផងកើតជំងឺអាលៀកស្បែកខ្លាញ់រួយដកបេបាញ់រួយហើយនិយាយតបបបបបបរត់ចាក់ទិញបានអត់ឃើញបញ្ជាក់ថាគាត់ខ្លាចយើងទេប្រជាជនត្រូវដឹងថាយើងមិនត្រូវខ្លាចខ្លួនឯងទេគាត់សិនខ្លាចយើងថាមនុស្សតែខ្លាចនិយាយតែប្រេះប្រដាស់មិនឯងនិយាយកលិចកលាប់ប្រេះប្រដាស់រត់ចាក់ទិញបានមិនឃើញទេណែដល់តែពេលអញ្ចឹងឥឡូវយើងសរុបសេចក្តីមកវិញអើយើងថាគាត់សម្លាប់មនុស្សទេមិនថាអត់ទេគាត់ថាគាត់មានចិត្តតែសម្លាប់មនុស្សទេយើងថាអត់ហេអត់ចុះគាត់ថាស្ដាយណាដែលមិនលេងឲ្យអស់កុំឲ្យបុកខ្មៅនោះចុះនឹងអីទៀតចុះថាហេទុកក្នុងតម្លៃណាក៏ដោយទុកក្នុងតម្លៃណានឹងចាំយកសេគ្រីមមកប្រើនឹងកំពោឈាមណាអានឹងមិនចេតនាសម្លាប់អើគាត់លួចទេអត់ទេប៉ុន្តែមើលប្រាក់និវត្តនឹងទ្រព្យសម្បត្តិគាត់ខ្លន់ណាស់ទេយើងថាអត់អើឥឡូវយើងមើលកៅអីគណៈបក្សសង្គ្រោះជាតិប្រមាណ 76,000 កៅអីហ្នឹងតើបាត់ទៅឯណាអ្នកអញ្ចឹងបើមនុស្សម្នាក់ជាចៅលួចចៅខ្លន់ជាមនុស្សណាតើហើយព្រៃផ្សៃគម្រាមកំហែងសម្លាប់តើបុគ្គលប្រភេទនេះយើងដាក់សំណួរនេះយោងតាមពុទ្ធសាសនាត្រៃបិដកជាបុគ្គលគួរតេះទៀលឬគួរលើកដង្កើគួរតេះទៀលណាបងពីព្រោះគេថាលើកដង្កើបុគ្គលគួរតេះទៀលធ្លាក់នរកដូចគេធាក់ពីក្រោយអានឹងសាសនាគេថាចិត្តការពិតចឹងមែនបើយើងឃើញអានឹងអាកោហត់ឈាមចាប់រំលប់ដល់ផ្ទះហើយថាអូយធ្វើត្រូវណាស់នេះក្រោមកិច្ចខិតខំប្រឹងប្រែងរបស់អស្ចារ្យមហាអស្ចារ្យនឹងគឺខ្ញុំឃើញហើយឈាមប្រជាជនបានហូបកាត់បុកផ្ទះខ្ញុំថាអូឈាមនេះស្នាដៃរបស់បងបងនោះប៉ាកែពីមុនគាត់សម្លាប់បាន12នាក់ឯណាឥឡូវគាត់ចេញម្ដងសម្លាប់បាន100នាក់មិនមែនជារឿងធម្មតាទេគាត់អស្ចារ្យណាស់យើងទៅបាត់ជើងថ្វាយបង្គំអានឹងគឺលើកទឹកចិត្តឲ្យភេតកនោះវារៀងបាយវាសម្លាប់មនុស្សគ្រប់លានអ្នកទៀតអញ្ចឹងបានក្នុងពុទ្ធសាសនាគេថាលើកដង្កើបុគ្គលគួរលើកដង្កើឡើងឋានសួគ៌ឬកចាប់ដាក់លើកដង្កើបុគ្គលគួរតេះទៀលធ្លាក់នរកដូចជាធាក់ពីក្រោយអានឹងមួយទៀតថាប្រជាជនអ្នកមានអំណាចរឿងអីដែលយើងមិនអាចទៅនិគមអ្នកបម្រើបានមែនទេក្រៃរដ្ឋាភិបាលអ្នកបម្រើរឿងអីដែលយើងមិនអាចទៅនិគមអ្នកបម្រើបានបើយើងថាតាមតែគាត់ណាឬខ្ញុំនិយាយមិញមិញថាតាមតែទង្វើខ្ញុំអត់ជប់ចេញទេណាណែដូចយើងមើលតលយៈភាពប្រាក់រិវត្តនិងទ្រព្យសម្បត្តិគាត់អាហ្នឹងពិតអត់ពិតមែនអើយើងមើលមានប្លន់គេអីសង្គ្រោះជាតិអត់នេះប្លន់មែនណាគាត់មានបានគម្រាមថាបងខ្មោចទូក្នុងតម្លៃណាក៏ដោយក្បាលមកដបងចប់អេមកគល់ឫស្សីមិនទេបាក់មិញអានឹងពិតអត់អានឹងមិនពាក្យខ្ញុំឯណាពាក្យថាតាមទៅអញ្ចឹងបុគ្គលប្រភេទហ្នឹង
ប្រជាជនទៅលើកតម្កើងបុគ្គលប្រភេទហ្នឹងឲ្យទៅកាន់កិច្ចការធំហ្នឹងអានេះគឺធ្លាក់នរោគដោយកិច្ចការពីក្រោយអញ្ចឹងបានស្រុកយើងវាធ្លាក់នរោគដោយសារតែមានអ្នកទៅលើកតម្កើងបុគ្គលមិនគួរលើកតម្កើងហ្នឹងខុសច្បាប់សាសនាណាអញ្ចឹងស្រុកសេចក្តីមកហ្នឹងគឺថាយើងប្រៀបធៀបកម្លាំងរវាងកម្លាំងគណបកសង្គ្រោះជាតិនិងកម្លាំងគណបកប្រជាជនកម្ពុជាឃើញថាគណបកប្រជាជនកម្ពុជាគឺរលីងបាត់ទៅហើយនៅសល់តែការគ្រប់គ្រងបែបប៉ុលពតមានន័យថាគ្រប់គ្រងបែបបង្កិតបំភ័យនិងកងកម្លាំងប៉ុន្តែបាត់ការគ្រប់គ្រងពីប្រជាជនឯកណបកសង្គ្រោះជាតិធ្វើបាត់តែអត់មានណារចនាសម្ព័ន្ធនៃជារូបជាក្រដាស់នៅក្នុងប្រទេសកម្ពុជាការពិតស្មារតីគ្រប់គ្រងទាំងនៅក្នុងប្រទេសទាំងនៅក្រៅប្រទេសនឹងគឺខ្លាំងនៅលើគណបកប្រជាជនប៉ុន្តែទោះជាយ៉ាងណាក៏ដោយអ្វីដែលខ្ញុំចង់ថ្លែងនេះគឺថាចង់ឲ្យមានដំណោះស្រាយនយោបាយមួយដែលមានការបោះឆ្នោតមានគណៈបក្សប្រជាជាតិមានការដំឡើងលោកទីនកម្មាធិការនិងសកម្មជនព្រមទាំងមានការតុល្យភាពរវាងប្រព័ន្ធផ្សព្វផ្សាយអង្គការសិទ្ធិមនុស្សហើយប្រទេសកម្ពុជាគោរពទៅតាមច្បាប់រដ្ឋធម្មនុញ្ញខ្ញុំជឿថាគណៈបក្សប្រជាជាតិ 100%អកខំសាប្រកាន់គោលជំហរមិនយកខ្មែរជាសត្រូវអានេះគឺជាខ្លឹមសារប៉ុន្តែចាំនិយាយថាបើយើងនិយាយទៅតាមគោលច្បាប់អានេះយើងយកច្បាប់មកនិយាយប៉ុន្តែពលរដ្ឋកាត់ប្រយុទ្ធហើយគឺយើងត្រូវប្រយុទ្ធតែដំណាក់កាលនេះគឺដំណាក់កាលយើងប្រយុទ្ធតែប្រយុទ្ធជាមួយគណៈបកជាជនណាឥឡូវណានេះយើងប្រយុទ្ធដើម្បីប្រយុទ្ធដើម្បីឲ្យគណៈបកជាជនរដ្ឋាភិបាលនឹងត្រឡប់ទៅរកស្ថានភាពដោយការបោះឆ្នោតឃុំសង្កាត់ឆ្នាំ1900ឆ្នាំ2017ពេលដែលស្ថានភាពត្រឡប់ទៅខាងនឹងវាអស់មានអីប៉ុន្តែបើស្ថានភាពមិនត្រឡប់ទៅនឹងទេអានឹងប្រយុទ្ធគ្នាបែបគោលយោបាយការទូតការបរទេសបាទចឹងសូមអរគុណបើពុកម៉ែបងប្អូនប្រិយមិត្តមានសំណួរយ៉ាងណាខ្ញុំរង់ចាំនៅទីនេះបាទសូមអរគុណហើយមានប្រិយមិត្តយើងនៅក្នុង Facebook រាប់ពាន់រាប់ម៉ឺនអ្នកដែរបាទដែលនេះគាត់កំពុងតែតាមដានទស្សនាផងដែរបាទបាទយើងឃើញថា91អ្នកតែកំពុងតែយើងសោកស្ដាយយើងគួរលើកតបទៅ97នេះ97បាទ97កំបីឥឡូវបងប្អូនយើងកំពុងតែស្ដាប់ទាំងអស់គ្នា100ឡើងឡើងគិតទៅឡើងអញ្ចឹងខ្សែទៅផងចង់ឲ្យយើងបង្ហាញពីទួលនីតិសាស្ត្រពីនេះអូក៏មានក៏សួរផ្ទាល់ផងដើម្បីឲ្យមានការបោះហ្នឹងហើយហ្នឹងហើយមិនមែនជាសំណួរទេអានេះមិនមែនជាសំណួរទេគាត់ដល់ខ្សែទៅផងចង់ឲ្យខ្ញុំបង្ហាញលោកឧត្តមនីតិគណៈកម្មការយើងខ្លះបាទនិយាយទៅខ្ញុំជា professor ផ្នែក philosophy បាទនៅក្នុងគណៈបកខ្ញុំជាប្រធានក្រុមការងារគណៈបកសុជាតិនៅក្រុងថ្មៃបាទមានប៉ុណ្ណឹងទេព្រោះនៅក្នុងប្រទេសកម្ពុជានេះគឺបើនិយាយអំពីមុខងារហ្នឹងគឺ the blacklist ដែលនៅក្នុងអាជីពជាសាស្ត្រាចារ្យហ្នឹងគឺ the blacklist មែនគឺបញ្ជីខ្មៅបាទអញ្ចឹងបើមិនអាចបង្រៀននៅតាមសកលវិទ្យាល័យបានខ្ញុំមានសកលវិទ្យាល័យមួយខ្ញុំបង្រៀនរាល់ថ្ងៃខ្ញុំបង្រៀននៅសកលវិទ្យាល័យ Facebook ជារៀងរាល់
ជារៀងរាល់ម៉ោង9នៅក្នុងប្រទេសកម្ពុជាហ្នឹងគឺសាលាខ្ញុំបើកហើយប្រិយមិត្តនេះគាត់កំពុងតែមើលហ្នឹងតែប៉ិតខុសម៉ោងហ្នឹងបាទមានប្រិយមិត្តជាងអត់ដឹងហ្នឹងណាឥឡូវម៉ោងប្រហែលទៅតែម៉ោង8នៅក្នុងប្រទេសកម្ពុជាតាមទម្លាប់គឺខ្ញុំផ្សាយផ្ទាល់ម៉ោង9នៅក្នុងប្រទេសកម្ពុជាស្មើនឹងម៉ោង3នៅក្នុងប្រទេសបារាំងជាបងប្អូនប្រិយមិត្តមួយចំនួនគាត់រងចាំខ្លះគាត់អត់បានដឹងថាមិនសួរដល់តម្រង់ដល់ម៉ោងបើកមើលខ្ញុំចប់បាក់ពីសារថ្ងៃនេះយើងមានការជួបជុំណាបាទអញ្ចឹងខ្ញុំអត់មានឥឡូវនេះអត់មានសាលាណែអីទេមានតែសាលា Facebook ហ្នឹងហើយប្រិយមិត្តជាច្រើនគាត់ចូលរៀនជាមួយខ្ញុំបាទអញ្ចឹងសូមអរគុណមានសួរផ្សេងទៀតអាចលើកឡើងបានបន្តទៅទៀតចុះក៏តែជាបន្ថែមទេគឺដោយសារលោកសេតផលក៏អាចជាទទួលទីខ្លះសូមគ្រូជាផ្សេងគ្រូជាផ្ទាល់ជាប្រធានបាទសូមគ្រូជាយ៉ាងខែមិនស្អីហើយទីពីរមានវិស័យសេតផលនៅវាដូចតែគាត់ជាទីប្រឹក្សាបាទយើងប្រៀបធៀបពីចលនាពីប្រៀបធៀបពីសក្តានុពលគឺយើងឃើញថាមានការពពោពីការគាត់ត្រួតរូបមានការតិចទៀតស្ដីដោយមានបញ្ហារបស់ហ្នឹងដែលយើងបានខ្ញុំធ្វើជាផ្ទាល់សូមឲ្យលោកគ្រូសាស្ត្រាចារ្យសនតារាបច្ចៈនឹងឆ្លើយតបចំពោះបងប្អូនខ្លះដែលមានជាសំណួរសូមអរគុណបាទឥឡូវសូមចောင်းជាសំណួរទៅហើយអរគុណនៅផ្ទាល់នេះក៏សូមបច្ចេកទេសមកទេសួរជាសំណួរសូមអរគុណសូមជម្រាបសួរបងប្អូនជំរំជាតិបាទខ្ញុំនេះបាទថ្ងៃនេះខ្ញុំមានសម្ដួលមួយជាក្នុងនាមខ្ញុំជាប្រជាជនខ្មែរបាទដែលបានរស់នៅស្រុកបារាំងខ្ញុំបានឃើញក្រឡេកឃើញបាទបងប្អូនយើងជាពិសេសបងប្អូនគ្នាជំនាន់ក្រោយបាទទុកជាប្រពន្ធខ្ញុំជ័យកណ្ដាលមិត្តភក្តិប្រពន្ធខ្ញុំជាដើមតែខ្ញុំបានរៀនសូត្រតែថាយើងគិតទៅថ្នាក់ទី10បាទបើសាសួរថាស្រុកម៉ែរណាតាពិតឬក៏អត់ដឹងទេបាទនៅលើផែនទីអត់ដឹងថាស្រុកម៉ែរណាតាពិតគឺទូទៅយ៉ាងហ្មងបាទហើយនេះខ្ញុំចង់សួរទៅជាលោកគ្រូដាសួរគាត់ជាលោកគ្រូសាស្ត្រាចារ្យតើលោកគ្រូយើងនៅគេប្រឡងឌីប្លូមនេះដើម្បីប្រហាត់ព្រោះខ្ញុំមើលខ្ញុំមានអងថ្លៃរបស់ខ្ញុំដែរខ្ញុំបានទៅជួបគាត់ហើយខ្ញុំសួរគាត់ទៅតើបងអាយប្រហាត់ខាង physics chimie ហ្នឹងមានបានប្រឡងទេបាទថាគាត់មានប្រឡងអីទេបាទគាត់ប្រើចូលបាក់ណាពជាជនទៅគាត់ទៅជំរុញមករៀនដែរបាទហើយតែខ្ញុំទៅទៀតមកខែគាត់នាំខ្ញុំដើរលេងហើយខាងកាលបានប្រហាត់ខ្លួនសើទៅថាអូបាទជិះខែប្រហាត់ទេប្រហាត់នឹងនេះព្រមក៏បាត់មកកិច្ចការធ្វើទៅហើយបាទឥឡូវខ្ញុំចង់បាទចង់ឲ្យលោកគ្រូសាស្ត្រាចារ្យជួយបញ្ជាក់តើមើលតើលោកគ្រូនៅស្រុកខ្មែរយើងយើងរៀនយ៉ាងម៉េចដែរដើម្បីប្រហាត់ខ្លួនសើបាទសូមអរគុណលោកបាទអរគុណច្រើនប្រព័ន្ធបើខ្ញុំអត់បានជួបគាត់ផ្ទាល់ដែរណាបើសិនជាជួបគាត់ផ្ទាល់គួរល្អដែរប្រព័ន្ធអប់រំនៅក្នុងប្រទេសកម្ពុជាយើងកន្លងមកហ្នឹងគឺវាមានដំណើរទៅត្រង់ទៅតាមដំណាក់កាលណាណាដំណាក់កាលដូចគាត់និយាយហ្នឹងគឺជាដំណាក់កាលទី1ដំណាក់កាលទី1ក្រោយឆ្នាំ1979ពេលដែលមានបង្កើតសាលារៀនផ្សេងៗហ្នឹងគឺអត់មានគ្រូដែលប្រឡងអីទេគឺជារឿងអ្នកដែលចេះបងប្អូនហ្នឹងទៅបង្រៀនទៅតាមសញ្ញាបត្រណាបាទគេជឿរឿងអ្នកបង្រៀនបងប្អូនតាមសញ្ញាបត្រតែខ្លះគេទៅបាក់ឌុបអ្នកទៅបឋមសិក្សាទៅខ្លះគេទៅឌីប្លូមទៅខ្លះគេទៅបាក់ឌុប
ប៉ុន្តែក្រោយមកទៀតអ្នកដែលទៅបង្រៀននឹងពីដើមតាណាក៏ជាសមាជិករបស់គណៈបកប្រជាជនដែរគេហៅថាសមាជិករបស់គណៈបកប្រជាជនបដិវត្តកម្ពុជាបាទអញ្ចឹងគេមានវគ្គបំពេញគ្រូដែលទៅបង្រៀននឹងក៏គេហៅទៅបំពេញដែរបាទមិនមែនគាត់អត់បានឆ្លងកាត់រុសសល់រុសសល់ពីជំនាន់ប៉ុលពតមកអ្នកណាចេះមានន័យថាអ្នកចេះច្រើនបង្រៀនអ្នកចេះតិចមែនទេអ្នកចេះតិចបង្រៀនអ្នកអត់ចេះសោះអញ្ចឹងហ្នឹងប៉ុន្តែក្រោយមកទៀតពេលដែលនៃចាប់តាំងពីឆ្នាំ1990ក្រោយកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសក្រោយពេលមានការបោះឆ្នោតពេលនោះគណៈបកនៃហ៊ុនសំពេចជាប់ឆ្នោតនាយករដ្ឋមន្ត្រីទី1សម្ដេចជួរនាយករដ្ឋមន្ត្រីទី2មានភាពសមរម្យគាត់ជារដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចការិយធិបតេយ្យប្រព័ន្ធអប់រំខ្មែរគឺចាប់ដើមមានស្តង់ដារ1ចាប់ដើមមានស្តង់ដារ1មានន័យថាត្រូវការឆ្លងកាត់គរុកសលត្រូវការឆ្លងកាត់គរុកសលអ្នកដែលនៃចង់បំរៀនមហាបឋមសិក្សាគឺត្រូវមានសញ្ញាបត្របាក់ឌុបឬធ្លាក់បាក់ឌុបឯកាចពីមុនប៉ុន្តែឥឡូវនេះខ្ញុំដឹងជ្រាប 100% មិនបានដែរអ្នកគេថាអ្នកដែលប្រឡងបាក់ឌុបជាប់ឬក៏ធ្លាក់ឬចប់ថ្នាក់ទី2ហ្នឹងគឺយើងអាចចូលធ្វើជាគ្រូបឋមសិក្សាបានឬក៏អ្នកដែលប្រឡងបាក់ឌុបជាប់ហ្នឹងយើងអាចចូលទៅសាលាភូមិភាគគ្រប់កសលគឺបំរៀនវិទ្យាល័យបានអ្នកដែលប្រឡងបាក់ឌុបជាប់ហើយទៅរៀនបរិញ្ញាបត្រចប់4ឆ្នាំនៃមុខវិជ្ជាគណិតវិទ្យារូបវិទ្យាគីមីទស្សនវិជ្ជាពណ៌ភូមិវិជ្ជាប្រវត្តិវិជ្ជាហ្នឹងគឺគាត់ប្រឡងចូលសាលាវិទ្យាស្ថានអប់រំជាតិហើយយើងបានគេចាប់ពោះដាក់ទៅបង្រៀននៅតាមវិទ្យាល័យណាហើយអ្នកដែលបង្រៀននៅមហាវិទ្យាល័យតរនេះមានកម្រិតចាប់ពីអនុបណ្ឌិតឡើងទៅមានន័យថាក្រោយការបោះឆ្នោតក្រោយកិច្ចប្រជុំសន្តិភាពទីក្រុងប៉ារីសឆ្នាំ1991ក្រោយការបោះឆ្នោត93មករហូតមានការវិវត្តជាដំណាក់កាលណាកាលខ្ញុំគិតថាប្រហែលជាគាត់ចំនួនមុនចំនួនមុនមកទៀតណាបាទចំនួនមុនមកទៀតមកចំនួនក្រោយឆ្នាំ1979ហ្នឹងគឺអត់មានក្បួនខ្នាតអីទេគឺចាប់ដាក់ទៅតាមអ្នកណាចេះតិចបង្រៀនអ្នកអត់ចេះសោះអ្នកចេះច្រើនបង្រៀនអ្នកចេះបាទហ្នឹងគឺទៅតាមប្រព័ន្ធវិវត្តរបស់អង្គរៀនទៀតមានមានលោកស៊ីសៀមគាត់ធ្វើតាមអគណៈបកប្រុសជាតិរបស់សាងឡើងខ្លាំងដែលគ្រូគាត់មិនខ្ញុំនិយាយលឺតិចមកហើយលឺតទៀតបាទមានសំណួរមានសំណួរមួយពីលោកស៊ីសៀមបាទខ្ញុំមិនដឹងថាមកពីខាងណាទេគាត់សួរថាអស់ពីគណៈបកសង្គ្រោះជាតិទៅឥឡូវនឹងសាងឡើងខ្លាំងដែលគ្រូគិតយ៉ាងម៉េចឲ្យជួយឲ្យគិតទៅប្រជាជនទាំងអស់គ្នាត្រូវគិតបាទអ្វីដែលគណៈបកសង្គ្រោះជាតិធ្វើនឹងគឺធ្វើជាមួយប្រជាជនព្រោះគណៈបកសង្គ្រោះជាតិនឹងគឺកើតឡើងដោយប្រជាជនហើយជាកម្មសិទ្ធិរបស់ប្រជាជនប្រជាជនជាអ្នកបង្កើតហើយប្រជាជនខ្លួនឯងគឺជាអ្នកចូលរួមគណៈបកសង្គ្រោះជាតិគឺជាកម្មការចាត់តាំងដឹកនាំណាដើម្បីនាំមកនៅការផ្លាស់ប្ដូរប៉ុន្តែមិនអាចធ្វើការដោយគ្មានការគ្រប់គ្រងបានទេនៅក្នុងគណៈបកនយោបាយមួយគឺយើងមាន3សំខាន់សំខាន់ទី1គឺក្បាលម៉ាស៊ីនអ្នកនយោបាយអង្គការចាត់តាំងដឹកនាំទី2សកម្មជនអង្គការចាត់តាំងដឹកនាំទី3គឺអ្នកគ្រប់គ្រងអ្នកគ្រប់គ្រងគឺមហាជនអញ្ចឹងបាននៅក្នុងចលនាសង្គ្រោះជាតិហ្នឹងគឺត្រូវធ្វើចលនា
ដើម្បីឲ្យសម្ពាធសហគមន៍មន្ត្រាជាតិនឹងកាន់តែរហ័សកាន់តែលឿនកាន់តែខ្លាំងវាតតែកម្លាំងទាំង3នឹងវារួមគ្នាខ្លាំងនៅពេលណាដែលកម្លាំងទាំង3នឹងវារួមគ្នាខ្លាំងទៅមានន័យថាយើងអាចឆ្លើយទៅនឹងសំណួរថាតើសាងឡើងថ្លៃពីព្រោះបើប្រជាជនខ្លាចដូចជំនាន់ប៉ុលពតមនុស្សអាយុ13ឆ្នាំអាចដឹកមនុស្សមួយខ្សែ100នាក់យកទៅបាយចោលដោយសារតែយើងខ្លាចអញ្ចឹងបើសិនជាប្រជាជនខ្លាចណារដ្ឋាភិបាលត្រូវខ្លាចប្រជាជនពីនេះការរំលោភបំពានដីធ្លីបាក់ការវិនិយោគទុន90ឆ្នាំមិនមែនតែរឿងសាំងឡើងខ្លាចទេគឺត្រូវដោះស្រាយបានអស់ពីព្រោះនៅពេលណាដែលរដ្ឋាភិបាលប្រជាជនខ្លាំងរើសបានរដ្ឋាភិបាលខ្លាំងហើយរដ្ឋាភិបាលខ្លាចប្រជាជនឥឡូវនេះមានន័យថារដ្ឋាភិបាលកុំថាឡើយសាំងឡើងថ្លៃទៅសាំងឡើង 6,000 បើធ្វើអីទៅខ្ញុំថាចឹងណាទោះជាសាំងនឹងឡើងថ្លៃជាងសាំងអន្តរជាតិ1លីត្រនឹងវាចូលទៅ2ដុល្លារក៏មិនដឹងគេធ្វើអីកើតដែរដោយសារអីដោយសារតែយើងមិនស្គាល់មិនបានប្រើប្រាស់នៅអំណាចរបស់ប្រជាជនហ្នឹងមានវិធីមួយណាដែលប្រិយមិត្តរួមជាមួយនឹងគណៈកម្មាធិការជាតិដាក់បង្ខំរដ្ឋាភិបាលទទួលយកប្រតិភិជាតិបតាយការបោះឆ្នោតមានគណៈកម្មាធិការជាតិឡើងវិញហើយរៀបចំការបោះឆ្នោតដោយសេរីត្រឹមត្រូវយុត្តិធម៌ប្រកួតប្រជែងគ្នាគណៈបកណាដែលធ្វើឲ្យសាងទុកហុកប្រជាជនឲ្យគណៈបកហ្នឹងណាមែនទេហើយបើគណៈបកហ្នឹងបោះទៅធ្វើមិនបានដូចចិត្តព្រោះការបោះឆ្នោតគឺមានអំណាចតែគេមិនបោះម្ដងឲ្យយើងកាន់មកជីវិតណាគេមានអំណាចដើម្បីអីដើម្បីសើរើតែអ្នកឯងហ្នឹងបានបំពេញនៅគ្រប់នៃគោលនយោបាយធ្វើដូចការនិយាយអត់បើអត់ជឹងបោះឲ្យអ្នកផ្សេងទៀតទៅនេះបាទអានេះបានគេបង្កើតអាទិភាពប្រជាធិបតេយ្យហ្នឹងដែលគេតម្រូវឲ្យមានអំណាចហ្នឹងគឺវាអញ្ចឹងឯងណាតែគេតម្រូវឲ្យមានអំណាចហ្នឹងគឺវាអញ្ចឹងឯងដូច្នេះមានតែអំណាចប្រជាជនទេឥឡូវកលក្ខស័ព្ទនេះបើទោះបីជាខ្ញុំឆ្លោយថាត្រូវធ្វើអញ្ចឹងធ្វើចុះជារដ្ឋាភិបាលធ្វើតាមខ្ញុំមិនធ្វើមិនវាតតែគណៈបកសង្គ្រោះជាតិហ្នឹងដឹកនាំប្រទេសហើយដាក់ចេញទៅគោលនយោបាយហើយដើម្បីឲ្យគណៈបកសង្គ្រោះជាតិដឹកនាំប្រទេសវាតតែយើងនេះទាំងក្នុងប្រទេសទាំងក្រៅប្រទេសហ្នឹងក្រោបឈរឡើងដោយអហិង្សាដើម្បីឲ្យរដ្ឋាភិបាលទទួលយកការបោះឆ្នោតដ៏ត្រឹមត្រូវវិញនេះគឺចំណុចមួយទីក្រុងសំណួររបស់ខ្ញុំផ្ដោតទៅលើលោកគ្រូសណ្ដាណាខ្ញុំចង់ដឹងជថាវិស័យគ្រូថាចំណុចខាងមុខនៃការបោះឆ្នោតឈានចូលមកដល់នេះបើសិនមានវត្តមានគណៈបក្សប្រជាជាតិតើការវិវត្តនយោបាយវាវត្តស្ពានណាទី1ហើយទី2បសន្ជាការបោះឆ្នោតរបស់គណៈបព្វជិជនទៅរលូនអនាគតទៅតើវាស្ថានភាពទៅយ៉ាងណាវិញហើយវាស្នាគណៈបព្វសង្គមជាតិយើងតើឈានទៅដំណាក់កាលណាដើម្បីថាពួកខ្ញុំមិនសូវចេះរៀបរាប់ហើយសូមលោកគ្រូជួយនិយាយជួយយល់សាស្ត្រអរគុណ
បាទអរគុណច្រើនសំណួរនេះគឺជាសំណួរមិនមែនតែបងប្រុសទេដែលមានការព្រួយបារម្ភនឹងសួរថាបើការបោះឆ្នោតគ្មានគណៈបក្សប្រជាជាតិខ្លីណាតើស្ថានភាពនឹងទៅយ៉ាងណាប្រទេសកម្ពុជាដោយរដ្ឋមន្ត្រីក្រសួងការបរទេសរបស់សហរដ្ឋអាមេរិកបានថ្លែងយ៉ាងដែរមករដ្ឋាភិបាលកម្ពុជាកំពុងតែដឹកនាំកម្ពុជាទៅរកភាពឯកោយើងដឹងហើយតែគណៈភាពឯកោមានន័យថាត្រឡប់ទៅរកការគ្រប់គ្រងអំណាចដោយបកតែមួយដូចឆ្នាំ1979ដល់ឆ្នាំ1989ឆ្នាំ1979ដល់ឆ្នាំ1989ការគ្រប់គ្រងដោយពិភពលោកអត់ទទួលស្គាល់មិនបាច់ចាំគេចុះហត្ថលេខាទេនៅពេលណាដែលពិភពលោកអត់ទទួលស្គាល់អង្គការសហជីវជាតិអត់ទទួលស្គាល់សហគមន៍អឺរ៉ុបអត់ទទួលស្គាល់170ប្រទេស IPU អត់ទទួលស្គាល់អត់ទទួលស្គាល់រដ្ឋាភិបាលទៅឯកោឯកោនៅស្ដៅតែសម្ព័ន្ធភាពកាលពីចន្លោះឆ្នាំនោះក៏មានតែសម្ព័ន្ធភាពគេមានរុស្ស៊ីចិនជួនរុស្ស៊ីយួនខ្មែរក្រៅប្រទេសមានឥណ្ឌាមិនដឹងដល់ខ្មែរទៀតបើតើពិភពលោកទីដែលហុំព័ទ្ធសេដ្ឋកិច្ចអ្នកដែលវេទនីនៅណាប្រជាជនហើយនៅណាដែលនាំប្រជាជនទៅវេទនីហ៊ុនសែននិយាយចំនឹងម្ដងពីព្រោះគាត់ជាអ្នកសម្រេចការគាត់សម្រេចការបោះឆ្នោតគាត់អ្នកខាដល់ខ្លួនឯងបើតើការបោះឆ្នោតអត់ចាំបាច់នរណាទទួលស្គាល់ហាបើគេអត់ទទួលស្គាល់មិនមានថាមានន័យថាគេមិនអត់រកស៊ីជាមួយបើគេអត់រកស៊ីជាមួយមានន័យថាខ្លួនឯងម្នាក់ឯងដល់តែខ្លួនឯងនិយាយថាការបោះឆ្នោតអត់ចាំបាច់ត្រូវការនរណាគេទទួលស្គាល់ទេដល់តែពេលគេអត់ទទួលស្គាល់គាត់ថាណាគេឈប់ទទួលស្គាល់គេអត់រកស៊ីជាមួយគេដាក់ទណ្ឌកម្មសេដ្ឋកិច្ចនឹងជាកំហុសរបស់គណៈបក្សប្រជាជាតិអូនវាទៅឯណាណៃនោះវិញទៅអញ្ចឹងនិយាយឲ្យខ្លីទៅបើមានគណៈបក្សប្រជាជាតិបោះឆ្នោតទេគឺពិភពលោកនឹងមិនទទួលស្គាល់ពីស្របច្បាប់ហើយសម្ដេចតេជោមិនមែនជានាយករដ្ឋមន្ត្រីនៃប្រទេសកម្ពុជាទេគឺជាប្រធានភូមិនៃប្រទេសកម្ពុជាយើងដឹងហើយប្រធានភូមិមានថាអត់អង្គការទូតណែណែអីគឺអត់ដែលតេតងប្រធានភូមិទេមិនចាគេតេតងតំណាងប្រទេសហ៊ុនសែនលែងខ្លាយទៅជាតំណាងប្រទេសកម្ពុជាលើកលែងតែប្រទេសដែលទទួលបានផលចំណេញពីគាត់អំពីរ៉ែអំពីព្រៃឈើអំពីហ្នឹងតើគណៈបក្សសង្គ្រោះជាតិត្រូវធ្វើយ៉ាងដូចម្ដេចណែអាហ្នឹងតែគឺជាសំដួលទៅពីណាដើម្បីជួយសង្គ្រោះប្រជាជនណាគឺទី1តម្រូវឲ្យប្រជាជនខ្លួនឯងតម្រូវឲ្យប្រជាជនខ្លួនឯងនឹងក្រោកឈរដោយអហិង្សាដើម្បីទប់ស្ថានភាពជាមួយគណៈបក្សសង្គ្រោះជាតិជាមួយនឹងសហគមន៍អន្តរជាតិបង្វិលប្រទេសកម្ពុជាឲ្យត្រឡប់ទៅរកការបោះឆ្នោតវិញពេលនេះគឺយើងទប់ស្ថានភាពប្រជាជនដែលធ្លាក់ដំដាដោយសារតែការដឹកនាំរបស់សម្ដេចតេជោទាញមនុស្សឲ្យទៅចូលក្នុងដំអាហ្នឹងគឺគាត់ទាញពាក្យថាអ្នកឯងអត់ទទួលស្គាល់អត់ទៅហើយដល់ពេលគេអត់ទទួលស្គាល់មនុស្សអត់ទទួលស្គាល់ដូចថាដូចឪអត់ទទួលស្គាល់កូនហ្នឹងវាមិនផ្ដាច់លុយទេអញ្ចឹងឪតែទទួលស្គាល់កូននឹងឲ្យលុយកូនមែនទេរកស៊ីគ្នាទៅវិញទៅមកដល់តែឪឈប់ទទួលស្គាល់កូនមានន័យថាវាឈប់ឲ្យលុយដូច្នេះបើសិនកាលលោកឈប់ទទួលស្គាល់អត់ទទួលស្គាល់រដ្ឋាភិបាលរបស់ហ៊ុនសែនអានេះហ៊ុនសែនមកទៅជាប្រធានភូមិតែគេមិនផ្ដាច់សេដ្ឋកិច្ចផ្ដាច់សេដ្ឋកិច្ចមិនប្រជាជនលុយហើយវាមានចរាចរណ៍ណាលុយវាក៏តែមានចរាចរណ៍ហើយយើងទៅពឹងចិនចិនរាល់ថ្ងៃនេះវាប្រើប្រាស់ខ្មែរបានរោងចក្រដើម្បីយកកៅអៅមកឲ្យអាមេរិកនិងអឺរ៉ុបបារាំងហ្នឹងតើបើសិនអឺរ៉ុបបារាំងវាបិទសេដ្ឋកិច្ចទៅសួរតែចិនវាធ្វើរោងចក្រយកកៅអៅហ្នឹងសម្បីតែខ្មែរអត់មានលុយទិញកៅចិនរត់ទៅស្រុកថៃរត់ទៅស្រុកកូរ៉េរត់ទៅស្រុកទៅធ្វើកម្មកតពលកតអស់នេះណាអញ្ចឹងស្ថានភាព
ដើម្បីទប់ស្កាត់កុំឲ្យគណៈបកប្រជាជនដឹកនាំប្រទេសលាក់ទៅរកប្រទេសឯកតោនេះយោងតាមមន្ត្រីសិទ្ធិមនុស្សអន្តរជាតិមួយចំនួនគេថានៃសម្បត្តិបច្ចុប្បន្នគឺកំពុងតែដឹកនាំប្រទេសឈានទៅរកភាពឯកតោហ្នឹងគឺជាចលនាមួយដែលយើងប្រឹងធ្វើរាល់ថ្ងៃណាបងយើងដូចជាលោកប្រធានសំសិទ្ធិនៃនឹងគណៈបកសង្គ្រោះជាតិបាទដូចជាគណៈដឹកនាំគណៈបកសង្គ្រោះជាតិមានមួសុខួរអេចឈៀងយ៉ាងពុញរិទ្ធមនោវសានិងសកម្មជនគ្រប់សាខាទាំងអស់កំពុងតែធ្វើរាល់ថ្ងៃនេះគឺកំពុងតែឆ្លើយនឹងសំណួរបងថ្ងៃកំពុងតែឆ្លើយនឹងសំណួរមានន័យថាកំពុងតែធ្វើសកម្មភាពដើម្បីទប់ស្កាត់កុំឲ្យសម្ដេចអគ្គមហាសេនាបតីនាយជួរហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រទេសជាតិកម្ពុជានឹងទាញមនុស្សធ្លាក់ចូលទៅក្នុងដងហើយទៅចោទគេថាឯងណាតាមពិតអាអ្នកខាងក្រៅនឹងនាំដៃធ្លាក់ដងខ្លួនឯងទេដែលទាញមនុស្សចូលក្នុងដងអញ្ចឹងយើងព្យាយាមទប់ស្កាត់ទាំងអស់គ្នាបងអរគុណគុណលោកគូរបស់លោកព្រះដីព្រះដីនោះថាពួកឯងបានឯកោបានតែទៅអត់ឯកោទេទៅសុខទៅប្រជាបច្ចៈទៅតើឯកោនិយាយម៉េចដាក់ក្នុង Facebook គឺខ្ញុំហើយទី2គឺថាក្នុងខ្លួនគឺគេគុកគេនៅចាស់ហើយថាអស់លោកគុកតែធ្វើសុចរណាហើយទាំងអស់នោះគឺគេនឹងប្រកាសតាអ្វីអ្វីលោកបបបបស្រាយទៅប្រអប់ឥឡូវយើងឧទាហរណ៍ចិត្តទេមែនទេការភ័យខ្លាចរបស់យើងនឹងមិនអាចបញ្ចប់អ្វីអ្វីបានទេយើងមើលនៅក្នុងរបបប៉ុលពតនៅក្នុងរបបប៉ុលពតមនុស្សខ្លាចស្លាប់ទេខ្លាចទេខ្លាចរហូតខ្លាចរហូតមនុស្សម្នាក់ដឹកមនុស្ស100នាក់ទៅវាយឲ្យហេតុតោដល់ឆ្នាំដោយសារមនុស្សខ្លាចស្លាប់ជួរតែមនុស្សស្លាប់ច្រើនជាងគេនៅរបបណាប្រព័ន្ធតែមនុស្សខ្លាចស្លាប់ហ្នឹងរបបប៉ុលពតហ្នឹងគឺមនុស្សខ្លាចស្លាប់ហ្នឹងឯងអញ្ចឹងយើងមើលយើងស្គាល់នៅអ៊ីស្រាអែលឯងអ៊ីស្រាអែលគ្រាន់តែខ្លាចស្លាប់បាត់ទឹកដីអស់ជាង2000ឆ្នាំណារហូតដល់ទីធ្លាដែលសម្រាប់ជំនឿជីវិតសឹងតែដាច់គូតនៅសង្គ្រាមលោកលើកទី2ប៉ុន្តែដល់អ៊ីស្រាអែលឈប់ខ្លាចស្លាប់លោកកើតប្រទេសខ្មែរយើងដូចគ្នាគេថាអេណែណែឯងធ្វើចឹងតិចតិចគុកដែលធ្វើចឹងតិចចឹងមានរោគតែកណ្ដាលយើងទៅប៉ះវាវាប៉ះហើយយើងក៏បោយទៅប៉ះមានរោគទៅនេះគុកគេចោតយើងថាអញ្ចឹងចោតថាគេចោតអីចោតទៅព្រោះតួនាទីរបស់គេគឺគេសម្រាប់តែចោតនឹងឯងយើងមិនអាចទៅហាមខ្លាមិនឲ្យស៊ីសាច់ណាទេយើងនិយាយថាតិចខ្លាឈប់ស៊ីសាច់ទេតិចខ្លាទៅស៊ីស្បៅថាវាអត់ទេថាខ្លាទៅស៊ីសាច់ហើយអ្នកដែលចូលរួមសំរងស៊ីកម្មសខាអ្នកខ្លាយជាអ្នកទូមិនមែនឯងទេខ្លាយជាអ្នកទូរបស់ហ៊ុនសែនណាមិនមែនថ្ងៃនេះទេកម្មសខាសំរងស៊ីបានខ្លាយជាអ្នកទូចាប់តាំងពីថ្ងៃដែលគាត់ចូលរួមធ្វើនយោបាយមកម្ល៉េះគ្រាន់តែថាបើនយោបាយរបស់គាត់នឹងមិនទាន់មានអធិបុលឈ្នះគណៈបកប្រជាជនអានឹងគេអត់ធ្វើអីបាទនៅពេលណាដែលនយោបាយនឹងវាឈ្នះគណៈបកប្រជាជនគេកំទេចទៅមានន័យថាមិនមែនដោយសារតែយើងចេះដោយសារតែយើងចុះដោយសារតែយើងជេរដោយសារតែយើងចងំដោយសារតែយើងវាយប្រហារពីនោះមិនមានការចោទប្រកាន់នេះអត់មានទេបាទអញ្ចឹងគឺបងប្អូនក៏មានការព្រួយបារម្ភជារឿងធម្មតាបើគណៈបកប្រជាជនមិនចាត់ចងមិនយកបេបាញ់រុយ
រែមិនយកមេបាញ់នោះតើធ្វើម៉េចវាមានឈ្មោះថាជាប្រទេសផ្ដាច់ការទៅកើតដែលហៅថាប្រទេសផ្ដាច់ការទៅធ្វើរីកគាត់សោះថ្ងៃនេះអញ្ចឹងវាជារឿងធម្មតាតែកាលណាយើងទៅប្រយុទ្ធអ្នកតស៊ូមតិជាមួយជនផ្ដាច់ការជនផ្ដាច់ការគឺយ៉ាងម៉េចគឺវាមានតែដាក់គុកហើយនឹងចាប់ចងមិនហើយអញ្ចឹងលក្ខខណ្ឌនេះយើងនឹងច្បាស់ហើយបើយើងមិនចង់អញ្ចឹងចិត្តតែយើងទៅធ្វើកិច្ចការសមាសទៅធ្វើវិជាជនប្រុកស៊ីធម្មតាទៅគ្រប់គ្រងកណ្ដាប់យុវជនទៅអោបអោបដូចកម្មករថតចូលទូទូទៅមានគេណាយទៅចាប់ដាក់គុកដូចខ្ញុំមិនចាប់ចាប់ទៅខ្ញុំនៅបរាំងហើយនេះមានគេថាចេះថាហេបងលោកឯងខ្លាំងមកខ្មែរមកគុកចាំមែនទេខ្ញុំថាបើខ្លាំងមកបរាំងមកធម្មតាអ្នកខ្លាំងអ្នកចេញក្រៅប្រទេសបានណាមែនទេអ្នកខ្លាំងគឺជាអ្នកដែលអាចដើរចេញក្រៅប្រទេសបានមែនទេបងមែនទេខ្មែរយើងមួយចំនួនគាត់ណាខ្មែរយើងមួយចំនួនណាដូចជាខ្លាំងគាត់មានបងប្អូនគាត់ធូរទៅគាត់ទៅការបងប្អូនចំនួនមួយតម្រង់រត់ឯកសារកណ្ដាប់ឆ្នាំបានតែមួយឆ្នាំណាបាត់បានមកបរាំងណាបាត់បានទៅអាមេរិកណាហើយបើនៅបើនិស្សិតវិញតើតែនិស្សិតនឹងរៀនបកែបាត់បានបួកបាត់បានអាហារឧបករណ៍នឹងមករៀនបរាំងមែនទេអញ្ចឹងអ្នកដែលអាចមកបរាំងមកអាមេរិកបានសឹកតែអ្នកខ្លាំងណាបាទរឿងទៅស្រុកខ្មែរចូលគុកនោះវាមានអីទៅបបាក់អានេះដើរទៅចូលបានទៅស្អែកទៅវាចាក់នៅលៀននោះវាអត់ប្រាក់ប៉ុន្តែអ្នកមកពីខ្មែរគាត់ឯងខ្លាំងមកចាក់ខ្ញុំនៅបរាំងមកមកចាក់ខ្ញុំដាក់គុកនៅបរាំងទៅហ្នឹងបានគេហៅអ្នកខ្លាំងអានេះស្មើភាពគ្នាមកនេះមកបរាំងមួយស្មើអត់មានអង្គរៈនេះណាបាទអរគុណច្រើនតែខ្ញុំជាសង្កាត់សង្កេតទៅវាយមហាជាពិសេសចៅគ្រូសាសនាលោកគ្រូតកែឲ្យសុខចូលស្រុកទៅរូបលោកខាងក្រុមរបស់ចលនាទិដ្ឋិធ្លាក់ទៅបងប្អូនគេឥឡូវខ្ញុំគាត់ទៅជជែកទូទៅចាប់តាំងពីលោកដែលធាក់នៃលោកនោះដដែលនេះសួរតចលនាមានន័យថាដូចប្រេចលោកគ្រូព្រីទៅក្រុមទៀមឬយ៉ាងម៉េចអាយស៊ីហើយយើងសូមឲ្យបងប្អូនជួយជាសម្រួលគាត់ណាមានតាទេបើនិយាយថាចេះណែចលនាគឺជាជីវិតណែចលនាវាមានពីរវាមានចលនាជីវិតនិងចលនារូបធាតុនិយាយលេងចាំមិនមែនឆ្លោតសម្រួលគាត់ទេណាតែនិយាយបែបជាសាសណាបាទខ្ញុំចង់បដោតលើពុកម៉ែបងប្អូននៅទីនេះជាបងដែរគាត់មានតែអ្នកប្រិយមិត្តក្នុង Facebook ទុកឲ្យគាត់នេះទៅចាប់មិនអីទេបាទរឿងណែគេចោទយើងគេចោទថាអីបានដែរបាទទីកុំចោលយើងគេស្រាប់តែគេថាគេថាដូចខ្ញុំថាយើងទៅខ្វល់គេថាឈប់បាត់មែនទេបើយើងខ្វល់គេថាជុំតិចថាអាយស៊ីហឹងបើអាយស៊ីភ័យស្អីបារាំងចូលចិត្តតែអាយស៊ីហ្នឹងវាចាប់ខ្ញុំមុនគេហើយមែនទេអាមេរិកកាន់អីវាចាប់ពីយ៉ាងហ្នឹងហើយមិនដូចបាយត្រឡប់ទៅខាងដើមវិញណាខ្ញុំថាមនុស្សតែកណ្ណាចូលជំងឺអសន្តរោគចូលអាលិកស្បែកខ្លួនកោហើយចូលមានបញ្ហារោគចិត្តហើយគឺនិយាយលេងទាំងចោលអីហើយអាហ្នឹងខ្មែរយើងគឺមានទីមួយនិយាយថាលិមុខថាកាបន្លាថាស្ដាយអាចណាយើងថាជាការបន្លាបើបន្លាមុតចិញ្ឈាមយើងហៅថាជាទីស្បាយឥឡូវអានេះចប់ចប់បាទខ្ញុំចង់ឲ្យពុកម៉ែបងប្អូននៅទីនេះគាត់មានសន្ទុះវិញប៉ុន្តែខ្ញុំនិយាយអំពីចលនាវាមានពីរគេហៅថាចលនាជីវិតនិងចលនារូបធាតុចលនាជីវិតគឺខ្ញុំដកដង្ហើមមានជីវិតហ្នឹងអានេះហៅចលនានៅពេលណាដែលមនុស្សដាច់ខ្យល់អានេះលែងមានចលនាគេហៅអីគេគេហៅថាស្លាប់អ្នកសួរហ្នឹងក៏ពុំទៅធ្វើចលនាអ្នកសួរនឹងអំពើធ្វើចលនាបើចលនាងប់មនុស្សដែលអត់ចលនាគឺមនុស្សស្លាប់ចលនាគឺជាជីវិតចប់អានឹងទី1ចប់មនុស្សស្លាប់ឈប់ធ្វើចលនាអត់មនុស្សស្លាប់គេឈប់ធ្វើចលនាជីវិតមិនតែចលនារូបធាត
ចលនារូបធាតុហ្នឹងគឺស្បែកយើងវាហើមវាមិននៅមួយកន្លែងទេមែនទេវាហើមវាហៀចេញទឹកបែកលាយមកដាក់ទៅក្នុងភ្លើងទៅវាឆេះវានៅសល់តែមកកញ្ចប់ឆ្អឹងដូចពាកស្លោកក5គេថាទៅវានឹងជីឡានមកវិញជីចានទៅទូកណាត់សអញ្ចឹងអ្នកអ្នកសួរក្នុង Facebook ហ្នឹងប្រហែលប្រហែលចាំងាប់ហ្នឹងមែនចង់ឲ្យខ្ញុំជប់ឈប់ធ្វើចលនាឈប់ធ្វើខ្លួនឯងមុនទៅងាប់តែតាំងតែងាប់ទៅវាលែងមានចលនាបាទតែងាប់ទៅវាលែងមានចលនាជីវិតអានេះវាទៅជាចលនារូបធាតុចលនារូបធាតុវាស្លាប់តាមដូចជាពុទ្ធសាសនាហេតុអីពួកម៉ែបងប្អូនមានដឹងថាហេតុអីបានពីគេហៅសពខ្មែរយើងបាក់លីនេះមិនដឹងហេតុអីទេមានន័យថារូបរាងកាយរបស់យើងណាពេលដែលស្លាប់ទៅវាបែកភ្លាយអត់មានន័យដូចលៀងនៅលើដីទេតិចបែកភ្លាយគាត់ថាបើដុតវាបែកភ្លាយលឿនប៉ុន្តែបើស្លាប់បើថាកប់វាបែកភ្លាយយឺតវាហើមវាផ្ទុះវាទៅកៅទៅស៊ីចុងក្រោយសល់តែឆ្អឹងដីមិនដឹងដូចគ្នាណាអញ្ចឹងចលនាមានពីរហ្នឹងឯងគឺចលនាជីវិតនិងចលនារូបភាពចលនាជីវិតគឺបើថាបាត់ចលនាជីវិតគឺស្លាប់បាទបើចលនារូបភាពគឺវាបែកលីទៅតាមច្បាប់ធម្មជាតិនឹងទៅបាទអញ្ចឹងខ្ញុំនៅតែធ្វើចលនានេះខ្ញុំមិនទាន់ចង់ស្លាប់ទេណាចាំស្លាប់ទៅស្លាប់មុនចុះបាទមានពេលណាសួរខុសទៀតបាទមកបាទអ្នកមីជើងបាទមានបាទឥឡូវខ្ញុំមានសម្ពួរមានចិត្តដើម្បីសួរលោកគ្រូបាទបាទហើយបាទខ្ញុំឃើញបាទបានសង្កេតឃើញថាបើពួកខ្មែរយើងមកពីស្រុកខ្មែរយើងមានឌីប្លូម៉េនៅអឺរ៉ុបឬនៅទៅពិភពលោកគេទៅធ្វើស្គាល់ហ្មងបាទហើយយើងមិនចាំថាឌីប្លូមធំធំទៅគឺថាគ្រាន់តែពាក់មីឡានទេណាបាទផ្ទុយទៅវិញយើងមើលថាពួកយួនគេមកគេមានពាក់មីពីស្រុកយួនគេបដល់គេដូរពាក់មីស្រុកបារាំងរកកិច្ចការធ្វើបានខ្មែរយើងដុកទ័រឬអ្វីក៏ដោយមកគេធ្វើស្គាល់មកដល់នេះរៀនថែមទៀតមិនត្រឹមតែអស់ពេលវេលាអស់លុយគ្រប់បែបយ៉ាងខ្ញុំមើលទៅដូចថាអត្រនកម្មយើងច្រើនបាទច្រើនពុទ្ធិម្លាញ់ហើយតើលោកគ្រូអាចពន្យល់បានទេបានជាទទួលស្គាល់ឌីប្លូមមកពីស្រុកខ្មែរអញ្ចឹងបាទស្តង់ដាបាទប៉ុន្តែយើងនិយាយអំពីស្តង់ដាយើងមានបែងចែកពីភាពទូទៅនិងភាពដោយឡែកភាពទូទៅគឺថាស្តង់ដាគឺដើម្បីទទួលស្គាល់ទៅប្រព័ន្ធអប់រំមួយវាមានកត្តាជាច្រើនកត្តាប្រទេសហ្នឹងណាវាមានកត្តាសេដ្ឋកិច្ចហ្នឹងណាបាទកត្តាសេដ្ឋកិច្ចកត្តាធនធានមនុស្សបាទនិងកត្តាប្រព័ន្ធអប់រំដែលគេអាចទទួលស្គាល់ថាសកលវិទ្យាល័យមួយឬក៏សាលាមួយជាស្តង់ដារអន្តរជាតិនេះគឺគេមើលទៅលើបីចំណុចសំខាន់សំខាន់ហ្នឹងឯងបាទកត្តាសេដ្ឋកិច្ចក្នុងប្រទេសនេះដូចជាប្រទេសសិង្ហបុរីគេទទួលស្គាល់នេះឬក៏គេអាចបើកសកលវិទ្យាល័យអន្តរជាតិនៅក្នុងប្រទេសកម្ពុជាដែរប៉ុន្តែគេរៀបចំប្រព័ន្ធវិញនឹងឲ្យដូចជានៅថាបើកផ្នែកអាមេរិកឬរៀបចំរួចអាមេរិកស្តង់ដារតែក៏វាពាក់ព័ន្ធសេដ្ឋកិច្ចមានន័យថាតើតអ្នកមានកម្រិតជួលសាស្ត្រាចារ្យដែលមានតម្លៃថ្លៃដែលមានសញ្ញាបត្រខ្ពស់ខ្ពស់នៅក្រៅប្រទេសហ្នឹងអញ្ចឹងវាត្រូវការចំណាយពេលចំណាយថវិកាច្រើនប៉ុន្តែយើងមើលទូទៅកាលណាបញ្ហាសេដ្ឋកិច្ចប្រទេសមួយដែលក្រដំដាសំបីតែនៅក្នុងប្រទេសកម្ពុជាបច្ចុប្បន្ននេះយុវជនកើតមកនឹងយើងមើលក្រជុំក្រហើយបានថាអញ្ចឹងអឺសួរថាតើអ្នកមានលទ្ធភាពចំនួន15លានអ្នកហ្នឹងបានចូលសកលវិទ្យាល័យប្រមាណអ្នកបើស្រីអាយុអ្នកបើនៅជនបទអាយុ15ឆ្នាំមានកែអាយុ18ណានឹងមូលហេតុអីនេះដើម្បីទៅធ្វើការរួមចាក់នេះបើថាប្រុសវិញចាប់ពីអាយុ16 17ឆ្នាំទៅមិនឲ្យជប់ឲ្យរៀនណាដើម្បីអីដើម្បីទៅធ្វើកម្មករសម្បងឬក៏បញ្ជូនទៅថៃរលួយបើចាំគ្រូសាអញ្ចឹងយើងមើលនេះ
គ្រាន់តែចំនួនយុវជនចិត្តមួយលានអ្នកទៅធ្វើការនៅស្រុកថៃមានន័យថាប្រជាជនចិត្តមួយលានបានបង្ការរួមបានហើយមែនទេហើយសូមថាប្រទេសមួយដែលរីកចម្រើនដូចបារាំងណាដោយអឺរ៉ុបហ្នឹងគឺប្រទេសមួយរីកចម្រើនណារីកចម្រើននេះគេនេះគួរក្បាលមនុស្សដោយតម្រៃមានគេថាអ្នកប្រទេសដែលអត់មានធនធានមនុស្សណាបងគេត្រៀមធៀបដូចតម្រៃចឹងតម្រៃតម្រៃ 1,000 បើឯងតែម្នាក់ហ្នឹងក៏អាចបញ្ជាតម្រៃបានដែរមែនទេមនុស្សម្នាក់អាចបញ្ជាតម្រៃបានប៉ុន្តែយើងមើលជប៉ុនគួរក្បាលខ្លាំងធនធានមនុស្សខ្លាំងប្រព័ន្ធអប់រំគេខ្លាំងដូច្នេះប្រទេសកម្ពុជាឆ្លងឲ្យចំមកគឺដោយសារតែការដឹកនាំប្រទេសយើងហ្នឹងគឺពុករលួយហើយស្តង់ដារនៃប្រព័ន្ធរបស់អប់រំរបស់ប្រទេសយើងហ្នឹងវានៅវ័យក្មេងក្រោយពីសង្គ្រាមក្រោយពីប្រទេសហើយពួកគ្នាក្រោយពីការអសន្តិភាពនៅក្នុងការដឹកនាំទីប្រទេសឲ្យស្ថិតនៅក្នុងភាពប្រដាក់ហ្នឹងឯងដែលធ្វើឲ្យយើងរត់តាមប៉ុន្តែអ្នកដឹកនាំបងគឺអាចបង្កើតទស្សនៈវិស័យបានយើងត្រូវគិតថាយើងយកពីផ្នែកមកដាក់ក្នុងគូក្បាលមនុស្សដូចគ្នាបើសង្គមពូអាចធ្វើរីកចម្រើនបានរឿងអីដែលយើងមិនអាចមែនទេមនុស្សដូចគ្នាដែរសង្គមពូហ្នឹងមនុស្សជប៉ុនក៏មនុស្សខ្មែរក៏មនុស្សប៉ុន្តែជាសំណួរសួរថាតើត្រូវធ្វើម៉េចណែអានេះមិនអាចឆ្លើយបានទេក្រៅថាត្រូវធ្វើម៉េចអានេះដូចជារូបរូបមុនដូចយើងឡាននេះឡានតែថាធូតទាំងស្រុងយើងមិនអាចថាឡានត្រូវធ្វើម៉េចត្រូវធ្វើអញ្ចឹងឆ្លើយត្រូវត្រួតត្រាមើលទៅតែផ្លុំទៅតែបដូរអាណាត្រូវបដូរអាណាត្រូវដាក់អញ្ចឹងការដឹកនាំប្រទេសមួយវាត្រូវការរូបមុនវាត្រូវការផែនការយុទ្ធសាស្ត្រត្រូវការគំនិតត្រូវការធនធានមនុស្សណាហើយដូច្នេះហើយបានជាយើងប្រកួតតាមបែបប្រជាធិបតេយ្យនេះប្រកួតការតាមរូបអ្នកណាខ្លាំងអ្នកនឹងទៅដឹកនាំតែមិនចឹងអ្នកណាខ្លាំងអ្នកនឹងទៅដឹកនាំហើយអាការដឹកនាំនឹងកាន់តែខ្លាំងទៅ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 វានាំឲ្យមានការស្ទឹកស្ដង់ដារមួយអញ្ចឹងមូលហេតុនេះគឺបងមិនច្បាស់ហើយថាដោយសារតែស្ដង់ដារនៃការអប់រំប្រទេសកម្ពុជាយើងនឹងវាមិនទាន់ឈានទៅដល់កម្រិតអន្តរជាតិនៅឡើយទេយើងត្រូវមានការខិតខំប្រឹងប្រែងតែឥឡូវសម្បត្តិជួរគាត់និយាយថាប្រទេសពិភពលោកយើងមិនចងបណ្ដាញទៅលើពិភពលោកមែនទេដល់ទៅយើងខាងអត់ណាណាទទួលស្គាល់អត់ទៅមានន័យថាហ្នឹងយើងរឹតតែបំលាតទៀតទេរឹតតែបាត់បង់ការទទួលស្គាល់ទៀតហ្នឹងមែនទេពីមុននេះដែលយើងមានបណ្ដាញជាមួយអឺរ៉ុបជាមួយអាមេរិកទទួលហៅឬតោអីនៅតែខ្លាំងនៅតែមិនទាន់ខ្លាំងគ្រប់គ្រាន់ចុះទ្រាំតែយើងដាក់ប្រទេសមនុស្សឲ្យកៅទៀតឆ្លាក់តាមវិស័យអប់រំផងដែរអញ្ចឹងសូមអរគុណមានតែមួយទេគឺយើងរួមគ្នាជាមួយគណៈបកអរគុណនៅជាទីតាំងមានជាសពូបងប្អូនយើងចង់ដឹកដែរបាទចង់ដឹកពីប្រទេសកម្ពុជាយើងមានវាមានសន្តិភាពគ្រប់គ្រងចង់មានព្រះមហាក្សត្រដល់បៃសម្រាប់កិច្ចការធំធំនៅសុភីប្រតិភិយឬក៏យើងចង់និយាយបញ្ញត្តិនិតិប្រតិបត្តិតែតាំងច្បាប់ឯងនេះមួយទៅមួយនោះមិនតែមានឃើញព្រះមហាក្សត្រឆ្លៃប្រព័ន្ធហើយតកបតើសុដាច់លោកមានទីស្តីការរបស់លោកលោកឆៃឈុំទៅសួរតើមូលហេតុអីដែលការសម្លេចកិច្ចការធំធំហើយពុំមានស្ដេចចូលរួមឬសិស្សទទួលស្គាល់ទាំងជាសិស្សរបស់ហើយលោកគ្រូសត្រាជួយទូលឺជំនួយតែជាជាជាស្ដេចស្ដីទីមានសម្ដេចរាជទីសាជុបគាត់ទៅតែក៏មិនគាត់មិនបានទទួលប្រែសិស្សទេអត់ដឹងសំណួរនិយាយអូខេតែសួរបញ្ជាក់ជាសួររបស់អស់លោកទីតាំងបាទសួរយកនៅទីព្រះរាជាណាចក្រកម្ពុជាព្រះមហាក្សត្រអាណាចក្រ
ប៉ះពាល់បានដូច្នេះខ្ញុំមិននឹងអធិប្បាយទាំងឡាយណាដែលផ្ទុយពីច្បាប់រដ្ឋធម្មនុញ្ញនៃប្រជាជាតិកម្ពុជាទេហើយច្បាប់រដ្ឋធម្មនុញ្ញនៃប្រជាជាតិកម្ពុជាដែលចែងថាព្រះមហាក្សត្រមិនអាចប៉ះពាល់បាននេះគឺចែងយូរហើយបាទចែងយូរហើយប៉ុន្តែលើថាច្បាប់ដែលដាក់ទោសអ្នកដែលប៉ះពាល់ព្រះមហាក្សត្រនោះគឺច្បាប់តែចែងនៅគណៈបព្វជិជនអានេះខ្ញុំមិនដឹងទេណាព្រោះមិនមែនមានន័យថាអេលោកគ្រូសោណារាខ្លាចហ៊ុនសែនទេព្រោះច្បាប់ហ្នឹងមិនហ៊ុនសែនចែងច្បាប់ហ្នឹងចែងយូរហើយតែព្រះមហាក្សត្របានអាចប៉ះពាល់បានហ្នឹងតាំងពីនៅរដ្ឋាភិបាលចម្រុះបាទអញ្ចឹងខ្ញុំសូមមិនធ្វើការថាអធិប្បាយទាំងឡាយណាប៉ះពាល់ព្រះមហាក្សត្រទេប៉ុន្តែបើនិយាយអំពីឋានានុក្រមប្រមុខរដ្ឋច្បាប់នៅក្នុងប្រទេសកម្ពុជាខ្ញុំថាមិនមែនតែប្រទេសកម្ពុជានៅក្នុងសមាគមក៏ដោយអង្គការក៏ដោយតែកាលណាព្រះប្រមុខរដ្ឋមិននៅគឺមានប្រមុខស្ដីទីប្រមុខស្ដីទីថាព្រះមហាក្សត្រមិននៅមានប្រធានសភាប្រធានព្រឹទ្ធសភាជាប្រមុខរដ្ឋស្ដីទីពេលដែលប្រធានសភាមិននៅប្រធានអបប្រធានព្រឹទ្ធសភាមែនទេប្រធានព្រឹទ្ធសភាមិននៅគឺប្រធានរដ្ឋសភាជាស្ដីទីអាហ្នឹងដេញតតគ្នាណាបើប្រធានរដ្ឋសភានៅទៅជាអនុប្រធានទី1ប្រសិទ្ធភាពណាបើអនុប្រធានទី1ប្រសិទ្ធភាពអត់ទៅទៀតដេញតតវិលជុំវិលអាហ្នឹងគឺជាក្បួនមួយដែលច្បាប់បើសិនជាគណៈបក្សសង្គមជាតិកម្មដំណាយអាចទៅធ្វើវិសោធនកម្មច្បាប់ណាមួយដែលវាប្រសើរសម្រាប់យុត្តិធម៌ឬក៏សម្រាប់អត្ថប្រយោជន៍ប្រជាជនប៉ុន្តែអ្នកកម្មដំណាយនោះមិនមែនព្រះមហាក្សត្រទេចឹងអ្នកដែលត្រូវបន្ទោសគឺអ្នកកម្មដំណាយពីព្រោះយើងបោះឆ្នោតនៅក្នុងរដ្ឋសភាគឺយើងបោះឆ្នោតដូរយើងប្រកួតគណៈបក្សនិងគណៈបក្សអញ្ចឹងចំហគឺធ្លាក់ទៅគណៈបក្សយើងប្រកួតនាយករដ្ឋមន្ត្រីមែនទេយើងប្រកួតគណៈបក្សសង្គ្រោះជាតិនិងគណៈបក្សប្រជាជនអញ្ចឹងបើគណៈបក្សសង្គ្រោះជាតិកាន់អំណាចធ្វើមិនត្រូវជាកំហុសរបស់គណៈបក្សសង្គ្រោះជាតិបើគណៈបក្សប្រជាជនកាន់អំណាចនាំឲ្យប្រទេសជាតិហិនហោចជាកំហុសរបស់គណៈបក្សប្រជាជនអញ្ចឹងគេប្រកួតរវាងគណៈបក្សនិងគណៈបក្សម្នាក់ដែលខុសគឺជាគណៈបក្សដែលទទួលខុសត្រូវវាអត់មានប៉ះពាល់អ្វីដល់ព្រះមហាក្សត្រទេបាទអញ្ចឹងសូមអរគុណណែបើយើងនិយាយឲ្យខ្លីទៅមនុស្សយើងវាតកណាសុខភាពល្អតកណាសុខភាពល្អមានរោគអបាយមុខទេមែនទេតែបើកណាសុខភាពខ្សោយមានរោគអបាយមុខបើកម្ពុជាខ្លាំងប្រទេសយើងមិនអាចបរទេសមកប្រឡប់កឆាតាមចិត្តបានទេដោយបរិញ្ញាចិនលើបរិញ្ញាចិនលើខ្មែរមួយណាច្រើនជាង
ិននៅប្រាំច្រើនជាងមិនទេបាទឥឡូវយើងថាចិននៅខ្មែរចិនអាមេរិកមួយណាច្រើនជាងអាមេរិកទៅណាក៏មានឆៃណាថោនដែរមិនទេណាអាមេរិកទៅណាក៏មានឆៃណាថោនបើនៅប្រាំណាស្ទឹងតែគ្រប់រដ្ឋអត់គ្រប់ខេត្តមានឆៃណាថោនមែនទេបងមានអាតំបន់ណាដូចនៅម៉ាក់សៃអត់មានទេតែនៅលីយ៉ុងមាននៅប៉ារីមានមិនទេបើយើងមើលទៅគ្រប់ខេត្តទៅប្រាំងចិនច្រើនជាងខ្មែរបាទប៉ុន្តែយើងសួរថាចុះប្រាំងនៅចិននេះចិននៅប្រាំងហ្នឹងលោកគ្រូប៉ាត់ចិនទៅថាឆៃណាថោនទៅប៉ារីហ្នឹងចិនដល់ហ្នឹងសឹកតែជាបានសាសជួជាសាសខ្មែរទេបាទព្រោះថាពិតទៅប្រាំងគេឲ្យជាជួនធៀបខ្លួនទៅយួនទៅចិនគេឲ្យទៅតែខ្មែរហើយនឹងអញ្ចឹងវាប្រឡំប្រឡំធ្វើខ្មែរវាខាងបាទភាកច្រើនគឺវាសញ្ញាអាជាតិគឺជាខ្មែរបានគេឲ្យមកមិនចឹងគេឲ្យមកទេបាទអូខេឥឡូវយើងខាងចិនចុះប៉ុន្តែសួរថាពួកនេះពួកនឹងអាចមកកឡុកគាត់ថាពីបារាំងមកនេះអត់ទេអហេតុអីហេតុអីបើទៅសារថាបារាំងវាខ្លាំងមែនចាហើយអត់ពួកនេះទៅកឡុកគាត់ថាបារាំងខ្មែរបានទេបាទនេះសារថាបានវាអន់អញ្ចឹងបានយើងត្រូវការការប្រកួតប្រជែងដើម្បីរកស្វែងរកអ្នកខ្លាំងទៅប្រកួតគ្នាតើអ្នកណាដែលគ្រប់គ្រងប្រទេសខ្លាំងជាងដើម្បីកម្ពុជាបរទេសអុកឡុកកុំឲ្យទៅលុកប្រេងឈើកុំឲ្យទៅសំតាទីនសេះសាកែកុំឲ្យទៅលុករ៉ែកុំឲ្យទៅលុកដែកដែកមាសកុំឲ្យទៅបើកឡានមុខនេះខ្ញុំថ្ងៃមុនខ្ញុំណែខ្ញុំចេញណែអាសាមួយនេះគឺថាណែអ្នកកុំសោករងឯងគេខ្លាចអីគេខ្លាចចិនបើកឡានមុខណាចឹងហ្នឹងអាយើងអានៅស្ងៀមស្ងៀមទៅវាបុកតោតអាវដែរយើងសួរថាមូលហេតុអីចឹងបានថាពីដើមបលិះអាញាធូនៅកំពង់សោមនោះបលុកឡើងណាក្រៅតែពីចាប់ចោលធម្មតាហ្នឹងគឺចូលដេកដល់ឥឡូវនេះកុំដេកអោបប្រពន្ធមេទូស័កហៅទៅចាប់ចិនថាលវលលវលអានេះខ្ញុំក្រំតែចង់ប្រាប់ថាមានតែការផ្លាស់ប្ដូរទេបងណាមានតែការផ្លាស់ប្ដូរហើយយើងជួយកំណត់ជាមួយនឹងគណៈបកប្រជាជនទៅយើងអាចនាំប្រទេសបានប្រសើរជាងយើងមិនអាចទុកស្កាត់ជនបរទេស 100% មិនឲ្យចូលទៅដីកម្ពុជាប៉ុន្តែបើយើងខ្លាំងដូចសិង្ហបុរីប្រទេសសិង្ហបុរីចឹងច្រើនណាសិង្ហបុរីដើមកំណើតសិទ្ធិចិនប៉ុន្តែគឺពួកចិនចូលសិង្ហបុរីបាក់ស្បាក់ហ៊ានទៀតណាយើងមានខ្លាំងដែរទេបរោះខ្លាំងទេបរោះខ្លាំងនឹងដែលខ្លាំងកណែគេសួរតែខ្លាំងខ្លាំងខាងឯងខ្លាំងកំផ្លាញណែគេធ្លាប់មានអ្នកសួរខ្ញុំនេះបងណាគឺថាជំនាញខ្មែរបាទកណែគេនិយាយពីខ្លាំងយើងសួរថាខ្លាំងខែអីប៉ាក់កៅអៅក៏ខ្លាំងដែរស្គាល់ប៉ាក់កៅអៅទេប៉ាក់ស្គាល់ម៉ៃថៃសានអត់ម៉ៃថៃសានដែរឬទេណាម៉ៃថៃសានខ្លាំងទេខ្លាំងប៉ុន្តែខ្លាំងខែអីខ្លាំងខាងបដាលទេមើលនេះប៉ុលពតខ្លាំងទេអីប៉ុលពតខ្លាំងមិនមនុស្ស13ឆ្នាំបដាលមនុស្ស100អ្នកទៅវាយណាប៉ុន្តែសួរខ្លាំងខែអីខ្ញុំស្ដាយតែខ្លាំងខាងភិបព្រៃផ្សាយមែនទេអានឹងគេមិនអាចទៅប្រកួតទេនៅក្នុងប្រទេសគេប្រកួតប្រជាប្រិយភាពនិងគុណធម៌គេប្រកួតអំពើល្អដឹកនាំប្រទេសណាអានឹងខ្លួននេះគឺខ្ញុំមិនបាច់ឆ្លើយទេគឺបងប្អូនអាចឆ្លើយខ្លួនឯងបានហើយទៅស្រុកខ្មែរនោះបាទបាទកណាខ្ញុំតែគេថាសួរហេចុះស្រុកខ្មែរមិនណែបានជំនាញយូរច្រើននេះបងប្អូនឆ្លោះខ្លួនឯងបានហើយបានតែពូចម្លោយខ្ញុំនឹងគឺវាអត់មានអ្វីខុសពីការគិតប្រ
របស់បងប្អូនទេបងប្អូនមើលឃើញយ៉ាងម៉េចគឺចឹងហើយហ្នឹងណាបងតែសាច់វាថាចំនួនយ៉ាងស្មុគស្មាញបានទីទៀតបាទនេះបាទជិះនិយាយលេងណានិយាយបាទសម្រាប់តាំងឥឡូវដោយសំណួរចុងក្រោយខ្ញុំយើងជិះចោលហើយតែចុងក្រោយហើយសំណួរនេះដាក់ដូចជាថាភាសាលេងគឺហើយគ្រូអាចមើលឃើញថាមានគ្រូអាចារ្យណាបណ្ដាលសម្ដេចហ៊ុនសែនបានឬអត់មានតាមម្នាក់គត់តែម្នាក់គត់មានបាទតែម្នាក់គត់ណាចង់ស្គាល់កម្លាំងកម្លាំងប្រជាពលរដ្ឋហ៊ុនសែនគាត់អត់មានខ្លាចតរាំងខ្លាំងទេគឺគាត់ខ្លាចប្រជាជនបាទប្រជាជនណាឥឡូវខ្ញុំលើកមុនទៅចប់ណាសូមចង់ក្រោយចុះទៅស្អកកបាទអែរឿងគីមីនេះក៏ដឹងដែរបាទគីមីក៏យោងតាមមនុស្សប្រទេសបារាំងនេះដឹងដែររដ្ឋាភិបាលទទួលស្គាល់ទទួលខុសត្រូវ 100% ណាហ្នឹងហើយបាទខាងណាដែលប៉ះគីមីគេប្តឹងនឹងបាត់ហាងនឹងចោលប៉ុន្តែបើយោងតាមសម្បត្តិបច្ចុប្បន្នគាត់ថាអីអានេះពុកលីពុកលើឯងស៊ីបលែខ្លួនឯងមកចោលឯរដ្ឋាភិបាលអានេះបើយោងតាមសម្បត្តិបច្ចុប្បន្នអានឹងឯងបានយើងចង់បដូរនឹងណាបើគាត់ល្អគ្រប់ដប់ដូចបងថាចង់បាននេះទៅបដូរគាត់ទៅអីដោយសារតែគាត់មិនដូចយើងគិតនឹងបានយើងត្រូវការបដូរមាននំថ្មីណាណាតែយើងត្រូវការឥឡូវនេះយើងត្រឡប់មកវិញត្រឡប់មកថាតែខ្ញុំលើកមុននឹងបញ្ចប់បងប្អូនស្គាល់ Alexander the Great Alexander the Great គាត់ជាមុនកាលបពី1000ឆ្នាំមុនគ្រិស្តសករាជិតជិត1000ឆ្នាំមុនគ្រិស្តសករានៅប្រទេសក្រិកណាគាត់គឺជាមេទ័ពទី3គាត់វាយវៀតទីអ្នកដឹកនាំខ្លាំងគឺជាអ្នកដែលដីធំហើយសេដ្ឋកិច្ចជឿនលឿនដូចក្រង Alexander the Great ហៅគេថា the Great ណាបាទ Alexander the Great ហ្នឹងឥឡូវអ្នកដឹកនាំតែខ្លាំងមិនមែនអ្នកដឹកនាំពុំដេកទេគឺស្រាប់ប្រកួតព្រំដែនហោះលេងនៅជើងក្រែអង្គុយចុចស្អីទេប្រកួតព្រំដែនតែចុះដុះទៅណាមកមិននៅជើងក្រែអញ្ចឹងចុះកែយើងពុំដេកក៏លំឡើងស្រាប់ប្រផុសបើកគ្នាមកវាក់ទៅចាក់ណាយកស្អីមកដុំថ្មមកដាក់មុខទេអញហេអានេះប្រកួតព្រំដែនតែហេគេមកពីណាមកចុះខាងហេដល់រមើទៅចុះអញទៅជាប្រទេសផ្សេងណាអាដុះហ្នឹងមិនមែនដុះអាខាងនេះណាដុះអាភូមិយើងហ្នឹងណាអាភូមិយើងនេះទៅជាភូមិគេបាទអានេះតែតែអ្នកដឹកនាំចឹងខ្ញុំអត់មានថាឲ្យប្រទេសណាខ្ញុំនិយាយជូនទៅឧទាហរណ៍នេះណាខ្ញុំអត់មានថាឲ្យប្រទេសកម្ពុជាខ្ញុំឧទាហរណ៍ថាបើយើងដេកដេកមកបើកវាមកថាប្រគល់ព្រំដែនផុសអាខាងយើងឧទាហរណ៍ថាកូរ៉េហើយជើងកូរ៉េហើយភូមិណាហើយកូរ៉េនិងជប៉ុនចុះថាយើងនៅកំពុងនៅកូរ៉េហើយត្រង់ផុសមកនេះខាងយើងគេដាក់ថាជប៉ុនជប៉ុនអញអញទៅជប៉ុនបាទណាអានេះគឺមេដឹកនាំខ្សោយហើយឥឡូវខ្ញុំចង់បញ្ជាក់ថាមេដឹកនាំខ្លាំងគេមើលទៅលើមេដឹកនាំដែលមានសេដ្ឋកិច្ចជឿនលឿនប្រជាជនមានការងារធ្វើច្រើនអត់មានចំណាក់ស្រុកច្រើនចំណាក់ស្រុកដែរចំណាក់ទៅដើរលេងមិនយ៉ាងចំណាក់ដូចជប៉ុនចំណាក់ស្រុកទៅខ្មែរចំណាក់ទៅអង្គរវត្តទៅជាទុកទុកទៅចូលភូតនិឋានចូលក្រៅភេទៅកាន់កាមេរ៉ាដូចយើងចំណាក់ស្រុកទៅដែរចំណាក់ស្រុកទៅថៃចំណាក់ស្រុកទៅធ្វើនៃកម្មករទៅធ្វើពលករអត់ប្រកបគ្នាណាហ្នឹងហើយអញ្ចឹងគេមើលទៅលើមានរងខ្លាំងគេមើលទៅលើតែដីធំហើយនឹងសេដ្ឋកិច្ចជឿនលឿនប្រជាជនមានជីវភាពធូរធារទេបើថាប្រជាជនរត់ចោលស្រុកអស់ធ្វើការហើយដីតូចអាហ្នឹងគេមិនហៅខ្លាំងឥឡូវ Alexander the Great គាត់វិធដឹកនាំលើក្រង Alexander the Grand នេះ Alexander the Grand បាទ Alexander the Grand នឹងគាត់វិធទី
មួយជំនៀងអរ៉ុបមករ៉ុបកាន់កាប់តែស្ទើរតែមូលណាតែមូលហើយទៅកាន់តែជំនៀងអាស៊ីគាត់វាយរហូតដល់ប្រទេសនីផែនការវាយទៅចិនទៀតដល់តែពេលកងទ័ពគាត់ថាប្រជាជនបែកប្រពន្ធបែកកូនយួរណាតែចុះមានប្រយោជន៍ស្អីធ្វើដំណើររាប់ឆ្នាំ5 6ឆ្នាំវាយគាត់ធ្វើសង្គ្រាមណាគេសួរអាឡិចសាន់ដេលលើក្រាំថាតែមានប្រយោជន៍អីអវ័យសង្គ្រាមនេះយើងទៅប្រទេសយើងវិញទៅណាមួយប្រទេសដែលជាសត្រូវរបស់យើងនោះយើងបានបង្ក្រាបហើយកាន់កាប់អស់ហើយតែនឹងមានអ៊ីរ៉ាក់អីក៏នៅប្រទេសគាត់គ្រប់គ្រងដែរដូចជាអ៊ីរ៉ាក់ដូចជាអារ៉ាប់បាទអ៊ីរ៉ាន់អីនោះណាអ៊ីរ៉ាក់អេស៊ីបទាំងអស់នោះគឺក្រោយមកទៀតដែរក្រោយមកអាឡិចសាន់ដឺដឹកក្រាំងលើក្រាំងគាត់ស្លាប់រាប់រយរាប់ពាន់ឆ្នាំដែរប្រទេសដែរណាការគាត់នៅប្រទេសនេះប្រទេសតែមួយនេះបាទឥណ្ឌាយើងនិយាយអំខ្លះដែរនៅប៉ាល់អីនេះដើមតែមួយនេះណាបានពីបែកក្រោយអញ្ចឹងពេលនោះអាឡិចសាន់ដឺដឹកក្រាំងយើងអាចនិយាយថាគាត់គ្រប់គ្រងពិភពលោកប៉ុន្តែតែគាត់ចាញ់ពីណាគេអត់គាត់ចាញ់ពីណាគេជីវរដ្ឋគាត់ចាញ់ប្រជាជនប្រជាជនតែឈប់ដល់ប្រជាជនតែឈប់កងទ័ពលែងលែងស្នាបញ្ជាបបកឡើងចូលបោសេះទុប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 ងាកក្រៅដល់នោះចុះ100ម៉ែត្រណាខ្លួននឹងជក់បរិយហើយអញ្ចឹងវាបាត់អំណាចកើតពីការស្នាបញ្ជាមែនទេអញ្ចឹងបើយើងជាផ្ោះតាមបជាថាមានដឹកនាំទុបជាសាហាវទុបជាខ្លាំងយ៉ាងណាក៏ដោយឲ្យតែប្រជាជនណានឹងមានអំណាចប្រជាជននឹងកងទ័ពមានអំណាចហើយណាអានេះគឺអូតូតិចចឹងអ្នកដែលគាត់ខ្លាចជាងគេសរុបសេចក្តីមកគឺណែប្រជាជនប្រជាជនបាទចំក្រោយនិយាយទៀតចាបាទបាទណែតតខាងមកបញ្ជាជនយើងគួរយល់ថ្វាយយកទៅអណ្ដែងដើម្បីបញ្យលសម្រាប់ហ៊ុនសែនកម្រិតបឋមក៏កែក៏អាមកយ៉ាងណាស់យើងគួរពិចារណាដោយដូចរំលាយនេះចេះគណៈបក្សប្រជាជាតិប្រកាន់នៅគោលចំហអហិង្សាខ្ញុំលើកឧទាហរណ៍មួយនេះសួរខ្ញុំសួរត្រឡប់ទៅវិញណាពេល Alexander the Great ណាគាត់បញ្ចប់ការឈ្លានពានពិភពលោកនឹងសួរថាពួកប្រជាជនកងទ័ពនឹងទៅវាយ Alexander the Great ប្រើកបិតបខៅឬក៏ប្រើអីប្រើអីនៅស្ងៀមមែនទេនៅស្ងៀមបងអញ្ចឹងបើប្រជាជនខ្ញុំឧទាហរណ៍ថាចេះឧទាហរណ៍ថានៅក្នុងប្រទេសកម្ពុជានេះប្រជាជនក្រោកឈរតាមរយៈនៅផ្ទះទាំងអស់គ្នាអត់ទៅធ្វើការព្រោះប្រព័ន្ធរដ្ឋាភិបាលនេះដើរទៅបានមានដោយសារតែឥឡូវនៅបរាណសាយានប្រជាជននៅខេត្តអាវុងអូនៅតាមបាក់ស្អីកុំទៅធ្វើការអាការងារទៅកុំធ្វើបឹមគាំងឥឡូវបឹមរដ្ឋាភិបាលងាប់អត់ឥឡូវមែនទេអញ្ចឹងគណៈបក្សប្រជាជាតិប្រកាន់យកគោលជំហរអហិង្សាគឺមិនមានរបបជាតិគឺអហិង្សាតាមរបៀបពហិការឬក៏មិនចូលរួមការដែលមិនចូលរួមហ្នឹងក៏ចាត់ទុកជាការតវ៉ាដែរបងណាការមិនចូលរួមជាមួយសង្គមឧទាហរណ៍ថាកម្មករទាំងអស់ពហិការគ្រូបង្រៀនឥឡូវឧទាហរណ៍ខ្ញុំថាគ្រូបង្រៀនប្រទេសកម្ពុជាស្រុកទាំងអស់បានស្រុកទាំងអស់100,000គាត់អត់ទៅបរៀនបើតែហើយបើមិនទៅបរៀនអញយកនោះបរៀនមានតែពីណាសុខសុខឃើញដល់ឥឡូវគេអត់បរៀនទេអេអានេះអានេះគេណាមានណាមកបរៀនពងរុំតោងទៅមកបរៀនមកតែបរៀនហ្នឹងមិនអានឹងគណិតវិទ្យាមិនចេះតែយកមនុស្សទៅបរៀនទស្សនវិទ្យាគីមីប្រវត្តិវិទ្យាមិនគឺតែកណាឧទាហរណ៍ស្រុកខ្មែរខ្ញុំមិនបាត់ថាទេបើសិនជាគ្រូណាតាមបឋមសិក្សាអនុវិទ្យាល័យ
វិទ្យាល័យមហាវិទ្យាល័យគាត់ពហិការថ្ងៃហ្នឹងថាអត់ទៅបរៀននៅផ្ទះមើលទូទុះវាមិនដើរទេណាយោធាទៅបាក់ដេញខ្ជុំកំភ្លើងឲ្យទៅបរៀនលៀមខ្ជុំទៅដល់សាលាមនុស្សពុំទៅសេផងកំភ្លើងនៅក្នុងក្បាលទៅបរៀនកើតអញ្ចឹងខ្ញុំថានៅខ្មែរណាគ្រាន់តែគ្រូមិនបាច់ចាំដល់13នេះណាគ្រាន់តែគ្រូថាឈប់បង្រៀនរហូតដល់តែមានការដោះលែងប្រធានចំសខានិងសកម្មជនរហូតដល់តែមានគណៈបក្សប្រជាជាតិមានការបោះឆ្នោតបើមិនចប់មិនបាច់ទេណាព្រោះសារអត់ធ្វើចឹងប្រទេសទៅជារបស់ប៉ុលពតអត់មានការរួមរហូតណែមែនទេអញ្ចឹងអំណាចនេះខ្ញុំចង់និយាយថាទោះយ៉ាងណាក៏ដោយយើងគង់គ្រៀតចាក់ឆ្ងាយពីគោលចម្បងគណៈបក្សប្រជាជាតិណាបាទអាចចំណែកតែគេចោទថាយើងថាអាយស៊ីអាយសោយហ្នឹងទៅគឺជាពពួកមនុស្សដែលគេមកនិយាយប្រាប់យើងថាសម្ោចនីក្របបេទៅបបៃលិនទេបើតែគឺសម្ោចនីក្របបេទៅបបៃលិនដល់សម្ោចបើមានអ្នកនិយាយថាអីតោះមិនជឿសម្ោចទេសម្ោចមួយលីលីក្របបេទៅបបៃលិននិយាយនិយាយទៅគាត់មនុស្សមានមាត់និយាយថាមិនក្បានដែរមែនទេរឿងគេចោទកុំតែបិទមាត់គណៈបក្សប្រជាជនចោទចំយើងចង់ថាអាយស៊ីអាយសចង់ថាយើងជាយកចង់ថាយើងជារាមាចង់ថាយើងជាធាតតកចង់ថាយើងជារវៈជនថាអីថាទៅអានេះយើងមិនអាចបញ្ឈប់ការថារបស់គេបានទេអានេះគឺជាចំណុចសំខាន់បាទចឹងខ្ញុំសូមអរគុណសូមចប់ប្រតិបត្តិបាទខ្ញុំសូមចប់តែចំណុចបាទសូមអរគុណខ្ញុំបាទបាទបាទ